រឿងថ្មីថ្មីនេះរឿងអតីតអកញ្ញាអីដែលបាញ់ក្មេងប្រុសស្រីពីរនាក់ឲ្យស្លាប់តែប៉ុន្តែរឿងកាក់ដីហើយហើយពូមកនិយាយអីសាររឿងអីទេស្មានបាញ់សាររឿងផ្លូវច្បាប់ទេនិយាយជាកតិសង្គមទេអតីតអកញ្ញាស្រីស៊ីណាដែលបាញ់គេហ្នឹងណាខ្ញុំមើលយកខ្លះគាត់ក្តៅក្រហាយជាមួយអាអំពើហ្នឹងគាត់ឃើញគ្រូខើពេកអាចឃើញព័ត៌មានគេចុះផ្សាយជាសំណេរមិនស្អីទេដល់ពេលទៅបានឃើញវីដេអូវីដេអូអាតាហ្នឹងកាន់តែភ្លើងទៅបាញ់ម្នាក់ប្រុសហ្នឹងស្លាប់បន្ទាប់មកក៏បាញ់ស្ត្រីគេថាជាគូតង់តារបស់បរិសុទ្ធនៅក្បែរតុកហ្នឹងដួលទៅមួយទៀតទៅគាត់កាន់តែភ្លើងទៅដេញបាញ់ពីរនាក់ទៀតប្រុសពីរនាក់ទៀតទីបុគ្គលិកនៅក្នុងតែពីរនាក់គាត់កិច្ចតន់ព្រោះតាមចិត្តតានោះប្របាញ់ម្ដងមកផ្ទះហ្នឹងហើយទៅបាញ់គេដល់ផ្ទះផងហើយបោកផ្សំជាមួយនឹងឃើញរឹកពីរបស់គាត់ដូចជាខ្លាចសមត្ថកិច្ចផងម្យ៉ាងសមត្ថកិច្ចនឹងចាប់គាត់ជាប់មានជុំប្រឡងជុំអីអ្នកជួយសាយគ្នាអាអ្នកសាយក៏លោកសតិដែរស្រុកយើងហ្នឹងបិទបាំងគ្នាប្រឡប់គ្នាផ្លាច់ស្រុកអាលីឆាប់ផ្លាច់ស្រុកអាលីយឺតពេកពីអំតកកមួយចឹងដាក់ត្រូវថ្ងៃលេងតិចតិចឲ្យខ្លាចវាលេងយឺតពេកយកភ្លើងដុតទៀតអាជួយផ្សាយនោះដូចខ្លាចស្រុកណាលេងខ្លាចលេងយឺតចោលតាំងពីអើយណាមកដាក់ខ្នោះជាប់ឲ្យចោលនោះអាគិតតកមួយនោះដាក់ខ្នោះជាប់អពៃជំនឿស្អីណាជួយតលៀងគូគ្នាទៅអាស្រុកឈួនដល់បានអីច្រាស់ទេមិនជួយប្រឡប់គ្នាតាមចង់យាអក្រក់ហ្នឹងគេស្អប់អញ្ចឹងស្អប់អាជួយប្រឡប់គ្នាឥឡូវតមកទៀតខ្ញុំដល់ពេលពលរដ្ឋដែលគាត់ឃើញអាសភាពអញ្ចឹងម្យ៉ាងគាត់មិនសូវយល់ផ្លូវច្បាប់ផងគាត់ចេះតង់ខ្សែថាសង្ស័យទៅនៅក្រៅឃុំគាត់ចេះតង់ខ្សែនេះដែរខ្លាចតែជាប់គុកមកផ្លែចេញវិញមានឈ្មោះនៅក្នុងគុកទៅនៅត្រក្រៅបាត់អីចឹងឬថានៅក្នុងគុកក្នុងដែរបើនៅគុកពីឡាគុកអីចឹងទៅណាថ្ងៃឡើងនៅក្នុងគុកយកឡើងលោកទៅចេញទៅនៅផ្ទះអីចឹងទៅជាប់គុកមួយឆ្នាំ2ទៅបទូបថយទៅបាត់អីចឹងមកព្រឹកព្រឹកតិចគាត់ចេះតែខ្លាចអញ្ចឹងបកសំជាមួយគ្នាកើតទៅជាខមមិនស្នើថាឲ្យមានទោសប្រហារជីវិតអ្នកខមមិនណាហើយខ្ញុំដឹងហេតុអីបានត្រកផ្លែយើងមិនមានទោសប្រហារជីវិតរឿងពោខ្ញុំគ្រប់នេះខ្ញុំមកលេងនិយាយលេងពីម៉ាត់ហើយក៏ឆ្លៀតដោះស្រាយសំណួរខ្ញុំបាត់ឆ្ងល់ណាអាត្រូវគេសួរបានឆ្លើយឡាយទៅនិយាយទៅបានជាប់វីដេអូផងគាត់ស្ដាប់សារដែរគាត់សួរបញ្ហាកម្មតែខ្ញុំដាក់ចូលមើលអាចធ្វើបានណាដែលបើមុនហើយខ្ញុំចូលរួមមើលក្នុងពេលឥឡូវនឹងអាចធ្វើបានបាននឹងឆ្លើយដែរដល់ស្រ័យសំណួរខ្ញុំម្នាក់គាត់សួរតាមឆាតនិយាយរឿងកម្មផលខ្ញុំគាត់ឆ្ងល់នឹងវាចម្លែកដែរណាឆ្ងល់ត្រូវនឹងអាកត្តាសង្គមយើងឥឡូវគាត់ឃើញអារូបភាពសង្គមណាវាមិនទាំងអស់ទេយើងនិយាយតែជ្រុងណាដែលវាអាក្រក់នេះគាត់ចេះតែតឹងឃើញមនុស្សអាក្រក់ខ្លះមួយចំនួនហ្នឹងវាបានសោយកម្មសោយផលរងទុក្ខទៅដូចនឹងពាក្យដែលគាត់ឮពីដូនពីតាមកថាអ្នកធ្វើអាក្រក់ហ្នឹងអាយុវែងលេងអត់ឆាប់ធ្វើអាក្រក់ហ្នឹងរួមយូរធ្វើអាក្រក់ហ្នឹងឆាប់អលាយទេវតាប្រាបុកមិនយូរទេបាបនឹងឲ្យផលវិញហិនហៃពីអីចឹងណានិយាយទៅស្អីអ្វីដែលគាត់ចាប់ចំណុចបំផុតហ្នឹងគាត់ថាហើយបានជាភិកច្រើនមនុស្សអក្រក់រស់បានយូរវិញគាត់ថាមនុស្សអក្រក់រស់បានយូរតែមនុស្សល្អជាងទេច្រើនតែងាប់ឆាប់
ើវាពាក់ព័ន្ធរឿងកម្មផលដែរទេមកវាយល់ច្រឡំសង្កល់ខុសនេះមកវាយល់សង្កល់ខុសឬមកពីដំណើរកម្មផលមួយយ៉ាងវិញបានជាផ្ទុយជាមួយការលើណាមនុស្សអក្រក់ទៅជារស់យូរវិញអញ្ចឹងវិញណាល្អល្អអញ្ចឹងអាយុខ្លីការមើលឃើញតាមការមើលឃើញរបស់គាត់តាមស្មារតីហើយជាគាត់មើលទៅក្នុងវត្តសាសខ្មែរអ្នកដែលចេញមុខការពារជាតិសាសនាឬបដិវត្តជាមួយនឹងបរទេសអញ្ចឹងឬក៏ក្នុងដំណើរយោបាយឃើញគាត់បាក់ខ្លួនហើយនោះប្រកចេះតែរស់មករហូតដល់ពេលអញ្ចឹងវាធ្វើឲ្យគាត់ទទួលយកបានហើយឆ្ងល់ថាវាពាក់ព័ន្ធឬកម្មផលដែរទេឥឡូវស្មាបកស្រាយទីនៅយកស្ដាប់ណាចាណាមើលទៅតំបងដៃមកពីការសង្កល់របស់គាត់គាត់ប្រាប់បន្តិចសង្កល់ខុសសង្កល់លៀងបន្តិចលៀងត្រង់ណាត្រង់ថាមនុស្សអក្រក់រូបបានយោងនោះល្អងាត់ឆាប់ណាទៅតាមគាត់ទៅគាត់សង្កល់ខុសនៅត្រង់ថាគាត់ចាប់យកជ្រុងទូចទូចគាត់បេះយកគាត់ចាប់យកនៅជ្រុងទូចទូចតែវាមិនត្រូវទាំងស្រុងហ៎ឧទោដោយពាក្យថាមនុស្សល្អអាយុវែងតាមពិតមនុស្សល្អនោះអាយុវែងខ្ញុំមើលដល់រួមខ្ញុំចង់វិនិច្ឆ័យមួយខ្ញុំមើលដល់រួមមើលដល់ក្រោកយើងចង់វិនិច្ឆ័យមួយយើងមើលដល់រួមយើងមើលភាគរយច្រើនកុំទៅចុចយកមកចំបញ្ចុលកាលណាយើងទៅចុចយកស្អីមួយមកចំបញ្ចុលហើយយកមកវិនិច្ឆ័យវាជ្រឹងត្រូវទេឧទោដោយពាក្យថាមនុស្សអក្រក់រស់យូរមនុស្សល្អងាប់ឆាប់តាមពិតអត់ទេបើមើលដល់រួមមានមនុស្សល្អទេរស់យូរនោះក៏រត់ទៅវិញចុះខ្ញុំមើលក្នុងសង្គមឧទោខ្ញុំគ្រប់គ្នារកស៊ីសុចរិតធ្វើស្រែធ្វើការលក់ដូរប្រាក់ខែក្រមានមិនក៏ដោយណាយើងមិនទៅខុសច្បាប់ទេខ្ញុំតែការរឿងអីអត់ពាក្យច្រើនណាតែរស់នៅពេញផែនដីសំថ្ងៃណាមានមុខក្រោយណាតែរស់នៅតាមភូមិតាមឃុំតាមស្រុករាល់ថ្ងៃណាមានមុខក្រោយណានោះល្អតើគាត់ថាល្អវាមានកម្រិតវាមិនល្អណាស់ណាអញ្ចឹងពលរដ្ឋភាគច្រើនមានក្រោយណានោះល្អតើហើយយើងមើលឃើញទៅត្រង់ណាទីពិសេសនៅត្រង់ថាក៏រកទីខុសច្បាប់ហ្នឹងណាបានខ្ញុំចាំមើលតើពួកណាទៅដេញងាប់បញ្ញត្តិចោលចឹងអត់ធ្វើចោលយកឡើងទីផ្លន់អាយុអត់ដែរវែងទេអ្នកលេងនេះមួយអាយុមិនដែរវែងចោលនេះពីរអាយុក៏មិនដែរវែងបើមិនតាន់ងាប់ក៏ជាប់គុកបើមិនជាប់គុករឿងងាប់ទេកើតរឿងម្ដងម្ដងបេះតែងាប់ឯងចឹងទៅបែកក្បាលដាច់ដៃដាច់ជើងអ្នកលេងបើមិនដល់គុកទេគាត់ចាក់ក្បាលទី2ទី3ប្រមាថអត្រាពេកលបែងពេកឆ្នាំញៀនពេកកាត់ដាក់លេងពេកខ្ញុំមើលអាយុដែរវិញអត់ទេអូបុកឡានបុកផំតោជាដើមជនគ្រប់គ្នាតែគេមិនផំតោគាត់រស់យូរហើយក្មេងនឹងវត្តនើគាត់ផំតោគាត់ដែររស់យូរអត់អ្នករកស៊ីអស់កម្លាំងដេកក្នុងផ្ទះរស់យូរហើយអ្នកយប់ឡើងនេះដើរដូចកូនអីកាត់គ្នារស់យូរទេគេនឹងគេកាត់ត្រូវ3ថ្ងៃក្រោយកាត់ត្រូវដែររស់យូរទេចៅអញ្ចឹង plon 10 ដង 9 ដងបានដាច់អាទី10ចូលគុកបាត់បើនៅស្រុកគុំនេះវាបាញ់ចោលហ្មងឬមិននៅក្នុងប្រទេសខ្លះដូចឥណ្ឌូនេស៊ីអញ្ចឹងមានទោសប្រហារជីវិតអាត្រង់កន្លែងនោះស្មៅបើពងកញ្ចក់តិចយំខ្លះគាត់ឃើញរឿងរ៉ាវកើតថ្ងៃមុនហ្នឹងគាត់ចង់ឲ្យកើតមានទោសប្រហារជីវិតហ្នឹងបើពងកញ្ចក់និយាយរឿងក្រៅនេះណាចាំចូលក្នុងវិញចូលរឿងក្រៅផ្លែរឿងថ្មីថ្មីនេះរឿងអតីតអកញ្ញាគេតែបាញ់ក្មេងប្រុសស្រីពីរនាក់ឲ្យស្លាប់តែប៉ុន្តែរឿងកាក់ដីហើយហើយពួកមកនិយាយអីសាឬអីទេស្មានបែងសាឬផ្លូវច្បាប់ទេនិយាយជាកតិសង្គមទេអឺដឹកអញ្ញាស
្រីស៊ីណាដែលបាញ់គេហ្នឹងណាខ្ញុំមើលអឺញោមខ្លះគាត់ក្តៅកាហាយជាមួយអាអំពើហ្នឹងគាត់ឃើញខូខើពេកអាចឃើញពណ៌ដែលមានគេចុះផ្សាយជាសំណេរខ្ញុំសើអីទេដល់ពេលទៅបានឃើញវីដេអូវីដេអូអាតាហ្នឹងកាន់តែភ្លើងទៅបាញ់ម្នាក់ប្រុសហ្នឹងស្លាប់បន្តមកក៏បាញ់ស្ត្រីគេថាជីគូតំតារបស់បរិសុទ្ធនៅក្បែរតុកហ្នឹងដួលទៅមួយទៀតហើយគាត់កាន់តែភ្លើងទៅដេញបាញ់ពីរអ្នកទៀតប្រុសពីរអ្នកទៀតទីបុគ្គលិកនៅក្នុងតែពីរអ្នកគាត់កិច្ចតន់ទៅតាមចិត្តតានោះប្របាញ់ម្ដងមកផ្ទះហ្នឹងហើយទៅបាញ់គេដល់ផ្ទះផងហើយបូកផ្សំជាមួយនឹងឃើញរឹកពីរបស់គាត់ដូចជាខ្លាចសមត្ថកិច្ចផងម្យ៉ាងសមត្ថកិច្ចនឹងចាប់គាត់ជាប់មានជុំប្រឡងជុំអីអ្នកជួយសាយគ្នាអាអ្នកសាយក៏លោកសតិដែរស្រុកយើងនឹងបិទបាំងគ្នាប្រឡប់គ្នាខ្លាចស្រុកអាលីឆាប់ខ្លាចស្រុកណាលីយឺតពេកពីអំតកមួយចឹងដាក់ត្រូវថ្ងៃលេងតិចតិចឲ្យខ្លាចវាលេងយឺតពេកយកភ្លើងទៅដុតទៀតអាជួយខ្សែនោះដូចខ្លាចស្រុកណាលេងខ្លាចលេងយឺតចោលតាំងពីអើយណាមកដាក់ខ្នោះជាប់ឲ្យចោលនោះអាគិតតកមួយនោះដាក់ខ្នោះជាប់អពៃជំនឿស្អីណាជួយតលៀងគូគ្នាទៅអាស្រុកឈួនដល់បានអីច្រាស់ទេមិនជួយប្រឡប់គ្នាតាមចង់យាអក្រក់ហ្នឹងគេស្អប់អញ្ចឹងស្អប់អាជួយប្រឡប់គ្នាឥឡូវតទៅទៀតខ្ញុំដល់ពេលពលរដ្ឋដែលគាត់ឃើញអសភាពអញ្ចឹងម្យ៉ាងគាត់មិនសូវយល់ផ្លូវច្បាប់ហ្នឹងគាត់ចេះតង់ស្ាយថាតង់ស្ាយទៅនៅក្រៅឃុំគាត់ចេះតង់ស្ាយលើដាស់ខ្លាចតែជាប់គុកមកផ្លែចេញវិញមានឈ្មោះនៅក្នុងគុកទៅនៅត្រកាយបាត់អីចឹងឬថានៅក្នុងគុកក្នុងដែរបើនៅគុកពីឡាគុកអីចឹងទៅណាថ្ងៃឡើងនៅក្នុងគុកយកឡើងលោកទៅចេញទៅនៅផ្ទះអីចឹងទៅជាប់គុកមួយឆ្នាំ2ទៅបទូបថយទៅបាត់អីចឹងមកព្រឹកព្រឹកតិចគាត់ចេះតែខ្លាចអញ្ចឹងបុកសំជាមួយគ្នាកើតទៅជាខមមិនស្នើថាឲ្យមានទោសប្រហារជីវិតអ្នកខមមិនណាហើយខ្ញុំដឹងហេតុអីបានត្រកថ្មៃអញ្ចឹងមិនមានទោសប្រហារជីវិតមិនបកើទោសប្រហារជីវិតមកបកស្រាយខ្ញុំប្រាប់កត្តាទី1ស្ថានភាពនយោបាយយកមកខ្ញុំដឹងប្រវត្តិសាស្ត្រឲ្យខ្មែរយើងជំនាន់ណាក៏ត្រឡប់គ្នាដែរទៅមកទៅមកស៊ីសងស៊ីសងដែលប៉ោមរកលាក់អញ្ចឹងណាហើយវត្តសាស្ត្រខ្ញុំដឹងបងប្អូនណាមិនបាក់ទេទៅមកទៅមកអាកត់ខ្លីខ្លីទៅមើលថ្មីថាធានារដ្ឋខ្មែរយើងជាមួយនឹងសង្គមរៀននិយមផ្ដួលគ្នាហើយពលពតដួលថាធានារដ្ឋតោះមកយើងផ្ដួលពលពតវិញហើយរឿងហ្នឹងមិនខ្មែរខ្មែរទេតើមរតកនៅពីក្រោយចាក់រឿងយើងអន់តខួរទេរករូបរួមគ្នាអត់បានណាគេចាក់ទៀតខ្ញុំថាឡើយនៅរូបភាពធំដល់មិនទៅរូបភាពទូចទូចឧទោបង្កើតវិទ្យាបង្កើតពេចបង្កើតវីដេអូបង្កើតបណ្ដាញផ្សព្វផ្សាយណាអបរំអចេះឆ្លាញ់គ្នានឹងមានតកៅមកព្រោះមកបែកជើងឯងភ្លាមទៅសួរកតាឯងមិនដែរបែកជើងបានសម្រាប់ដូចថាមនុស្សងងច្រើនពេកតែមនុស្សងងច្រើនពេកបែកជើងបានដែរគេចង់បែកជើងណាខ្ញុំថាឡើយនៅរឿងសង្គមឯទៅរឿងសាសនាក៏ដែរគេយកច្បាប់ប្រត្រៃបដកយកអថាកថាយកអីមកនិយាយព្រោះថាបណ្ដាកណាយើងយកត្រឹមត្រូវព្រោះនិយាយទៅវាផ្ទាល់ជាមួយនឹងអាកន្លែងហុកដល់ពេលមនុស្សខោវាកំមើលមើលមនុស្សដល់ជ្រើងងងវាតការពីអីផងវាខ្លាយទៅជារឿងការបកស្រាយបរិញ្ញមនុស្សឲ្យត្រូវត្រង់ទៅតែមានកំហុសវិញអឺហើយនេះបានជាមិនឲ្យមានច្បាប់ប្រហារជីវិតខ្ញុំដោយសារថាឧទាហរណ៍ណាខ្ញុំស្រុកយើងកើតសង្គ្រាមមកយូរហើយហើយយើងស្ដារប្រទេសមកចាប់តាំងពី93កើតអីផងកលកម្មកងលកម្មកោរហូតដល់ឥឡូវហ្នឹង
ាត់ទុកថារៀងនឹងណោជាងមុននេះនឹងណោជាងមុនណាមិនណាស់ណាទេបើតែបើធៀបជាមួយអាចារ្យឥឡូវនឹងណោជាងមានលំនឹងជាងតែទោះជាយ៉ាងណាយើងនៅតែមើលឃើញថាដំណើរដើមតោងនៃប្រទេសរបស់យើងវានៅតែមានភាពប្រែស្រាប់ពីក្នុងជាពិសេសផ្លូវអរ៉ុបសង្ស័យបន្ទុកចិត្តខឹងស្អប់គុំគួនក្តៅក្រហាយអាបែបហ្នឹងដែលអាត្មាចង់និយាយថាវានៅមានហ្នឹងមួយទៀតអ្វីដែលយើងមើលឃើញហ្នឹងឃើញថាយើងអត់ទាន់ទុកចិត្តទេយើងអត់ទាន់ទុកចិត្តថាការអនុវត្តច្បាប់ក្នុងស្រុកយើងនោះវាតម្លាភាពយុត្តិធម៌ 100% ទេអត់ទុកចិត្តទេដោយសារស្ថានភាពនោះវាអញ្ចឹងខ្ញុំសម័យមើលឧទាហរណ៍បើសិនបើយើងដាក់ច្បាប់ប្រហារជីវិតណាក៏ដេញលេងណាបើដាក់ច្បាប់ប្រហារជីវិតស្អែកណាចៃណាច្បាប់ប្រហារជីវិតស្រុកខ្មែរមានត្រាទីប្រមាណទីប្រមាណឧទាហរណ៍អញ្ចឹងណាដល់ពេលអនុវត្តតាប្រហារជីវិតនោះគេច្រើនអនុវត្តទៅលើណាទៅលើអ្នកប្រន់បើឬអ្នកទុនជ្រាយខ្ញុំសម័យសម័យខាងនេះហ្នឹងក៏សេច្បាប់ហ្នឹងដាក់ទោសប្រហារជីវិតស្រុកខ្មែរមានហើយខ្ញុំសម័យទៅមុខតិចភាគច្រើនអាមេត្រាហ្នឹងយកទៅអនុវត្តលើណាលើមនុស្សខូចឬលើមនុស្សល្អលើមនុស្សខ្លាំងឬលើអ្នកទុនជ្រាយស្ថានភាពការអនុវត្តច្បាប់អញ្ចឹងស្រុកអញ្ចឹងណាមាននៅមាននិន្នាការនៅមានអីចឹងខ្ញុំសម័យថាបើច្បាប់ប្រហារជីវិតនឹងកើតហើយថ្ងៃហ្នឹងតែអនុវត្តឬក៏ដល់ថ្ងៃក្រោយអនុវត្តក្នុងក្រមហ្នឹងភាគច្រើនហ្នឹងអនុវត្តទៅលើណាក្នុងរឿងយោបាយក្នុងរឿងយោបាយជាពិសេសអ្នកទុំយោបាយភាគច្រើនធ្លាក់ទៅលើណាធ្លាក់ទៅលើខ្សោយនោះធ្លាក់ទៅលើអាចាញ់ប្រហារជីវិតនោះតែគេយកទោសប្រហារជីវិតនឹងទៅប្រហារជីវិតមួយខោចេះវារួចខ្លួនទៅរហូតលោកឆ្នាំក៏មកកើតវាល្អជាងហ្នឹងសាប់បកកើតមើលកើតនោះមកអនុវត្តលើញោមនេះថាបានអនុវត្តលើមួយខោចោះដែលនាំគ្នាទៅកមិននោះណាបដាកាអញបដាកាប្រហារជីវិតប្រហារជីវិតបកកើតអនុងឲ្យសួរថាភាគច្រើនធ្លាក់ទៅលើណាការអនុវត្តធ្លាក់ទៅលើទូទូអាធំធំណាគេឲ្យគេបានមកប្រហារជីវិតវាវារលេះចេញរួចខ្លួនទៅបានដូច្នេះកុំល្អជាងអាស្មារតីឧទោចឧទោក្នុងរឿងយោបាយឬគណៈបកអញ្ចឹងគ្នាត្រូវសោះណាបើដល់ពេលគេចោតប្រកាន់ពីអីអីមួយទៅយកទៅដាក់បាក់បានអីរកខុសទៅត្រូវទៀតដាក់បាក់ហ្នឹងថ្ងៃណារកយុត្តិធម៌ឲ្យទៀតអត់អត់ផងម្នាក់ហ្នឹងត្រូវបានគេដាក់បាក់ឲ្យហ្នឹងគេថាយើងរកយុត្តិធម៌ទៀតអត់អត់យ៉ាងច្រើនហ្នឹងលើកតុងលើករូបដាក់ស្ដោបអ្នកមានគុណស្អីពី3ថ្ងៃទៅណាហែយំអស់ Facebook មកទៅក្រោយមានអ្នករវល់ទៀតអត់ទេអ្នកហ្នឹងមកបាក់ត្រកោតត្រៃទៀតសួរឲ្យអ្នកដឹងនៅជាប់គុកនឹងចោះថ្ងៃហ្នឹងរកខុសរត់ត្រៃអីបានថ្ងៃក្រោយរកខុសរត់ត្រៃបានតែឲ្យងាប់ទេពួកស្រុកយើងអារម្មណ៍ស៊ីសងពួករត់យើងប្រេះឆាគេច្រើនដូច្នេះនយោបាយក៏វាទៅតាមអារម្មណ៍ដែរលក្ខណៈស៊ីសងតែអញឈ្នះចាំមើលវានៅមានហ្នឹងដូច្នេះក៏មកមានវិញល្អជាងថ្ងៃលោងាប់ពេលលោងាប់ងាប់ពីយនិតប្រហាជីវិតនិតប្រហាជីវិតរកខុសត្រៃកើតអត់ទេសូថាបើនៅនឹងជាប់គុកមួយជីវិតក៏ដោយគុំគេរកខុសត្រូវបានថ្ងៃចោះចេញវិញទៅបាយជីវិតបាត់ហើយដូច្នេះគេចាស់ណាស់ដាត់ល្អងអត់ឲ្យមានច្បាប់ហ្នឹងឯងស្រុកខ្មែរយើងព្រោះស្រុកយើងវាអត់ដូចស្រុកឯគេរឹងមាំរួចហើយណាស្មានមិនបន្តអាប់អីទេក៏តែចង់និយាយថាយើងមិនមែននីតិរដ្ឋចាស់ទុំឲ្យដូចស្រុកអាមេរិកដូចអីចឹងអត់មានតម្លាភាពយុត្តិធម៌សុក្រិតចឹងបាក់ណាដាក់ដងទៅធ្លាក់លើណាគេអ្នកនៅតូចដូចនេះក៏ដាក់វិញក៏ជាងតែមកមានទោសអីជាប់គុកយូរឆ្នាំអីចឹងទៅ
គាត់បានទុកនៅនឹងរោគហរត្រៅទៀតបាទដូចជារាជប្រទេសញោមមួយទៀតនៅក្នុងនៃសាសនាក្នុងនៃសាសនាយើងម៉ែយើងជាពុទ្ធសាសន៍មួយដែលគ្រប់ពុទ្ធសាសនាមកយោយមិនដឹងទៅពីណាមកទេទោះបីថាយើងមានព្រំមាញ់មានអីយ៉ាងណាក៏ដោយត្រឡប់ត្រឡប់ដល់នេះប៉ុន្តែរឿងពុទ្ធសាសនាជាមួយខ្មែរនឹងចាប់ទុំយោហើយសតិអរំខ្មែរនឹងរឿងបាណាតិបាតរឿងខ្លាចជាប់ទាវរឿងរឿងខ្លាចរូបប្រែរឿងខ្លាចប៉ះពាល់ជីវិតគេអញ្ចឹងវាមានក្នុងចិត្តខ្មែរយូរហើយដល់ពេលអញ្ចឹងទោះបីថាគ្រប់គ្នាជាពុទ្ធសាសនិកនឹងគាត់បានទៅសមាធិសិល5អីគ្រប់គ្នាក៏ដោយតែថាយើងមកដល់សប្ដងយើងយកពុទ្ធសាសនាជាសាសនារបស់រដ្ឋហើយពុទ្ធសាសនានឹងនិយាយរឿងការមិនត្រឡប់អាណាតិបាតណាដូច្នេះប្របាទនរោត្តមសេនូព្រះអង្គស្នើថាឲ្យមានច្បាប់អាជីវិតទេតាមប្រកាសរដ្ឋធម្មនុញ្ញនេះលើពេលកាត់ការរដ្ឋធម្មនុញ្ញនេះព្រះអង្គលើកអត់ឲ្យប្រកាសទោសអាជីវិតទេព្រោះយើងកាន់ពុទ្ធសាសនាត្រឹមណាបើយើងមានទោសប្រហារជីវិតទៅវាផ្ទុយជាមួយពុទ្ធសាសនាពេកហេតុផលនឹងគ្រាន់តែហេតុផលបន្ទាប់បន្សំទេតែហេតុផលដែលព្រះអង្គចង់បានផុតណារឿងដែលព្រះអង្គចង់ដៅផុតនោះគឺរឿងអាត្មាលើកមិនយើងច្បាំងគ្នាទៅមកហើយអសតិអារម្មណ៍របស់ខ្មែរយើងនៅគុំគួនគ្នានៅសង្ស័យនៅស្អប់គ្នានៅលាបពណ៌គ្នាចឹងមិនច្រើនដូច្នេះបើយើងដាក់ទោសប្រហារជីវិតឲ្យវាកើតសួរថាការអនុវត្តណាយកទៅអនុវត្តអ្នកខ្លាំងយកទៅអនុវត្តឬអ្នកខ្សោយយកទៅអនុវត្តមានចឹងណាយើងឧទោសថាយើងសាងដៅមួយមុតណាយើងធ្វើដៅនឹងណាកាន់ឲ្យកាត់ណាគេមានទេដូច្នេះក៏បកើតវាប៉ុន្តែពលរដ្ឋធម្មតាដោយច្រើនគាត់បានគិតវែងឆ្ងាយទេគាត់បានគិតដល់ផលវិបាកវែងឆ្ងាយហានិភ័យវែងឆ្ងាយអន្តរាយវែងឆ្ងាយទេគាត់ប្រើអារម្មណ៍របស់គាត់ប្រើរូបជាមួយនឹងគាត់ប្រើចិត្តរបស់គាត់ប្រើរូបជាមួយនឹងអារម្មណ៍របស់គាត់បានឃើញវាហួសហេតុណាអ្នកខ្លះលោកឲ្យសម្លាប់អ្នកខ្លះអាកកគេយកផ្លាទីនឲ្យសម្លាប់លោកក្មេងស្រីសម្លាប់បាញ់គេសម្លាប់សាហាវគ្រូខើដូចជើងកាមួយឯមុនតែបើប៉ូលីសក៏ដាក់ក្នុងជាប់ណាតែពេលពលរដ្ឋគាត់ខ្នាញ់ហ្នឹងពេកអ្នកខ្លះសារប្រហាជីវិតអ្នកខ្លះកាត់វាទី2ទី3អ្នកខ្លះយកវាទៅបាញ់ចោលអ្នកខ្លះក្នុងថ្ងៃចាស់យើងមិនអាចទៅយកបានទេញោមសាក់ទៅហ៊ានបកកើតនឹងមើលស្មាននិយាយសំត្រែងសាក់ទៅហ៊ានបកកើតនឹងមើលចាប់មើលភាគច្រើនអនុវត្តទៅលើណាពលរដ្ឋជីវិតណាអនុវត្តទៅលើអ្នកធម្មតាធម្មតាថាមិនត្រូវអនុវត្តទៅលើអ្នកអផុសទៀតញោមទៀតហើយទៅមុខទៅមាត់ពេកទេណាលៀបពណ៌ឲ្យខ្ញុំខំមានត្រានឹងបន្តិចទៅតបាជីវិតឲ្យស្រេចស្រេចទេទៅទៀតថ្ងៃក្រោយរកខុសរកត្រូវឲ្យឃើញពួកនឹងមកបាត់ហ្នឹងណាដូចឆ្នៃអូអត់បានត្រឹមតែជាប់គប់មួយជីវិតហ្នឹងបានហើយគូធរដូចបាត់ពូនផងរបស់សុខិតអីចឹងចង់សម្លាប់ណាមួយរៀបគម្រោងរៀបឧបាយទៅស្ទាក់ទៅពួនប្រមូលគ្នាស្កាត់តែយ៉ាងជាដើមនេះទៅសម្លាប់បានណាស់ក្នុងពេលត្រា200គេដាក់គប់មួយជីវិតបើណាមួយទៅសម្លាប់គេហ្នឹងនៃការត្រៀមទុកអញ្ចឹងណាដល់មានគម្រោងត្រៀមទុកអានឹងមានទុកធនធ្ងោអាចជាប់ពន្ធនាគារមួយជីវិតប៉ុន្តែបើសិនបើហេតុការណ៍ហ្នឹងវាប្រទះវាកើតឡើងភ្លាមភ្លាមដោយបុគ្គលនោះមានគម្រោងអីទេតែខឹងគ្នាអមកតតដីគ្នាមកផ្លែទៅគំឡាប់យកមកអានឹងវារឹងធូរដាច់គេនឹងពិចារណាមើលថាថាត្រូវដាក់ទុកប្រហែលឆ្នាំក្នុងចន្លោះ15ទៅ30ឆ្នាំដាក់20ឬក៏ដាក់30
វាវាអញ្ចឹងត្រកយើងអានេះខ្លះខ្លះបានមកចុះឲ្យត្រឡប់មកវិញនិយាយពីយកម្នាក់ឯគាត់ឆ្ងល់ណាគាត់ទៅឃើញទៅឃើញស្អីមិនដឹងគាត់ថាតែបានជាមនុស្សអក្រក់រស់លោកព្រោះយូរយើងមិនល្អតែគាត់យើងមិនគាត់ផោះហើយមានមនុស្សល្អទេខ្ញុំរស់យូរជាងខ្ញុំមើលខ្ញុំប្រកដៃមើលទៅខ្ញុំរកស៊ីសាច់ច្រើនធ្វើបាបគេអញ្ចឹងខ្ញុំមានជាប់គុកចុះទៅបាយណាខ្ញុំមានគេយកទៅបានចោលណាមែនទេភាច្រើនណាគេណាគេងាប់លឿនអ្នកងាប់លឿនជើងកាងអ្នកលួចគេអ្នកប្លន់គេអ្នកតម្រូវក្នុងសង្គមរួមបានយូរទេតិចអន្តរាយនេះតិចអន្តរាយនោះទោះបីថាដល់ងាប់ក៏ជាប់គុកអីចឹងទៅពីការទៅឈួតបាក់ទៅអ្នករស់ស៊ីបោកគេនោះដូច្នេះការឃើញរបស់ញោមគឺបរិបត្តិទេឃើញអត់ត្រូវរួលល្អនោះឯងដល់រួចយូរខ្ញុំមើលពលរដ្ឋទូទៅគាត់មានប្រយោជន៍ណាពួកគេរួចយូរតែអ្នកដែលងាប់ខ្លាំងហ្នឹងងាប់ដូចស្អីនេះថាធ្វើត្រកតានោះក្រក់ទេដែលយកផ្លៃព័ន្ធតែឃើញត្រដោការឃើញថាថ្មីដើម្បីឲ្យឃើញអានិសងនៃស្អីក៏ថាមានរូបល្អទេរូបយូរនោះក្រក់រូបបានយូរទេប៉ុន្តែដោយសារយើងគាត់ទៅមើលកន្លែងមកជុំមកជុំដូច្នេះសម្ពួររបស់គាត់ទៅមើលចំអាកន្លែងជុំមួយគាត់ថាឃើញមកក្រក់ហ្នឹងគាត់រូបយូរហ่าប៉ណ្ណឹងណាណាអូយរកស៊ីក៏មានបានតណៃក៏ឡើងហើយយកវិញរត់ទៅណាផ្ទុយវិញអ្នកខ្លះនោះខំធ្វើអ្នកខ្លះហានមិនធ្វើមិនតម្លៃទេគាត់ខ្លះហានមិនដាក់បីគេដាក់បីឯងការពារជាសាសនាទៅជាងាប់ត្បាតគាត់មើលឃើញអាចចំណុចអញ្ចឹងដូច្នេះយកមកសួរថាវាពាក់ព័ន្ធរឿងកម្មផលដែរទេញោមអាត្មាធ្លាប់បញ្យល់ឡើងគឺស្ដារហើយឥឡូវនិយាយថាដើមចោះនិយាយថាសាដើមបន្តិចដើម្បីញោមស្ដាប់ថ្មីរបស់គ្នានឹងបានយល់អាត្មានិយាយតែរួមចេះថាស្អីទៅជាកម្មហើយស្អីទៅជាផលហើយរបៀបធ្វើកម្មនេះយ៉ាងម៉េចណានៅក្នុងពុទ្ធសាសនាកាលណាគេនិយាយពីរឿងកម្មគេនិយាយអំពីសកម្មភាពនៃផ្លូវចិត្តជាបងតោះណាកាលណាគេនិយាយពីថាកម្មគឺគេនិយាយអំពីសកម្មភាពចលនាអំពើនៃផ្លូវចិត្តជាបងបងថាដោយសារផ្លូវចិត្តហ្នឹងវាមិនមែនធ្វើឯងថើទេដើម្បីបង្កើតអន្តរាយបានវារុញកាយផងរូបកាយដែលមិនដឹងអីណាហើយវារុញចិត្តរុញសម្ដីហ្នឹងឲ្យពោលចេញទៅផងដូច្នេះអ្នកទៅធ្វើបាបហ្នឹងបានធ្វើបាបដោយកាយផងបានធ្វើបាបដោយវាចាផងនៅក្នុងពុទ្ធសាសនាចាប់ផ្ដើមបែងចែកកម្មហ្នឹងឲ្យទៅជា3ផ្នែកណាសកម្មភាពនៃចិត្តសព្វសាហៅថាមនោកម្មគូថោខ្ញុំដេកទៅលើពុកមកធ្វើអីណាដេកទៅបន្ទប់បន្ទប់ឡើងហុយទៅលោមតឡើងឃើញដីដាក់ស្រុកទៅមកយកបានទៅមកយកបានហើយអ្នកមានប្រពន្ធហើយតឡើងឃើញកូនគេអញ្ចឹងទៅធ្វើមិនយកប្រពន្ធគេបានមិនធ្វើមិនបែកដីប្រពន្ធឲ្យបែកហើយយកវិញគូថោអញ្ចឹងទីដើមណាមិនប្រៀនញោមទេអាឧទាហរណ៍ទេគេលើកថាជុលសកម្មភាពនៃចិត្តសព្វសាដែលគេហុយទៅលោមមិនថាពេលណាជាពេលណាអានោះឲ្យឈ្មោះថាមនោកម្មតែដល់ពេលចិត្តមិញតដែលនោះវារុញឲ្យមានសកម្មភាពផ្នែកកាយទៅផងហៅថាកាយកម្មពាក្យថាកាយកម្មនោះមិនមែនកាយសុទ្ធទេក្បួននៃភាសាបាលីគេហៅថាលោកតសម្មាគឺវាលោកពាក្យមនោនឹងបាត់ហើយគេទុកតកាយនេះខ្លីៗកាយកម្មយ៉ាងបងតាមបិទបើសរសេរឲ្យពេញត្រូវសរសេរថាមនោកាយកម្មបន្តណាលោកចាំរៀនឡៃយើងមិននិយាយចឹងឲ្យកាយកម្មកាយកម្មជាបាបបាបនេះរឿងចិត្តតែនេះក៏និយាយរឿងកាយថាចិត្តហ្នឹងវារុញកាយប៉ុន្តែពេលគេសរសេរគេសរសេរថាកាយកម្មទេហើយផ្លេចហ្នឹងលោកតសម្មា
ែមកសរសេរពេញយកវាមនោកាយកម្មចិត្តដែលរុញកាយធ្វើអញ្ចឹងអញ្ចឹងរាប់ថាទី2ចិត្តសត្វមនោកម្មមួយចិត្តដែលជាមួយនឹងកាយហ្នឹងមនោកាយកម្មពីរវាពេលខ្លះយើងធ្វើតាមសម្ដីម្ដងយើងធ្វើបាបតាមរយៈតែអូខេមកអេចអូចអេចអូចលេពណ៌គេរហូតខ្ញុំមិនរកស៊ីបោកគេហ្នឹងបាទមីក្រូមួយវ៉ោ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 ទៅបោកលុយគេសោះណាបំរើនៅតណ្ហារបស់ខ្លួនហ្នឹងទៅភូតគេទៅញុះញង់គេទៅអាហ្នឹងជាអំពើកម្មមួយទៀតវិសាទអីគេហៅថាបច្ច័យកម្មអត់មកឲ្យពេញមកវាមនោបច្ច័យកម្មថាយ៉ាងទៅចិត្តដែលរួចមានលក្តីចិត្តត្រង់មក3មនោកម្មកាយកម្មបច្ច័យកម្មទាំងល្អទាំងអាក្រក់ហ្នឹងទាំងល្អទាំងអាក្រក់ឧទាហរណ៍និយាយរឿងល្អចុះខ្ញុំធ្វើស្ពានមកខ្សែលុយលៃសតសាមិនមែនលុយប៉ៃណាខ្ញុំធ្វើដោយចេតនាល្អអញ្ចឹងមានពេលខ្លះយើងដេកតាមផ្ទះហៅកើតបន់ដែរកើតបន់ថាទៀតចេះនឹកឃើញជិះម៉ូតូជិះឡានថ្ងៃមិញកាត់ផ្លូវថ្នល់ស្ពានរបស់ខ្លួនឯងឃើញគេដើរឃើញអីចឹងចេះដេកសប្បាយចិត្តបន់នោះចេះហុយឡើងរងថ្ងៃក្នុងពុទ្ធសាសនាគេឲ្យគាត់ថាបន់កើតទាំងយប់ទាំងថ្ងៃនរជនណាដែលបានធ្វើស្ពានសួនច្បារស្រះទឹកទីប៉ែតបំរើបំរាស់ដល់ចន្ទានុជនប្រុសស្រីបនរបស់ជននឹងឯងឈ្មោះថាកើតទាំងយប់ទាំងថ្ងៃហុយទាំងយប់ទាំងថ្ងៃម៉ានណាអ្នកខ្លះហុយបនអ្នកខ្លះហុយបាទណាដូចនេះទេណាគេហុយបាបក៏ហុយទៅនឹងខ្ញុំយល់ណាហុយបាបប្រពន្ធមានហុយប្រពន្ធចាក់ពេកក្ត្រក់ពេកឯងលួយមានចេះដេញនឹងឃើញត្រីក្មេងប្រពន្ធគេអញ្ចឹងទៅចេះនឹកអាគេមានប្តីហើយនោះចេះនឹកទៅមិនតាក់បានទៅមិនយកបានយកលួយទៅលួងលោមអញ្ចឹងទៅហើយរឿងលុយនឹងមនុស្សដូចត្រីរស់ទីមួយនឹងនុយឃើញតែបាក់ខឹបជាត្រីឆ្ដោទីមួយនឹងនុយណាត្រីឆ្ដោជាមួយនុយទៅទួចវាតែបាក់រឿងលុយនឹងបាក់ដែរនៅពេលណាយើងមានជីវភាពមធ្យមហើយយើងអាចនឹងមានសេចក្តីត្រូវការសេចក្តីស្រេកឃ្លានបន្តិចមិនសូវខ្វះពេលនោះយើងមិនសូវលុះក្នុងអំណាចនៃការចង់បានពេកទេតែនៅពេលណាយើងអត់ទៅទេមកស្រេកផងឃ្លានផងហេវផងហត់ផងពេលនោះសេចក្តីអត់ទ្រាំយើងអាចទុកមិនសូវបានអញ្ចឹងស្រេកឃ្លានខ្លាំងហើយល្មមល្មមចោលហេរីអត់បាក់ហើយតែគេឲ្យដូចអីគេគិតថាអញ្ចឹងបានជាគោលការណ៍ដឹកនាំបើកវងកញ្ចក់ទៀតណាចប់ហើយបើកទៅវងកញ្ចក់បានបើកទៀតណាខ្ញុំតាមតទៀតឲ្យបើកទៀតណាបាននិយាយពីរបៀបគ្រប់គ្រងបែបភាពវៃឆ្លាតតាមលំអានពុទ្ធសាសនានៃសហរដ្ឋអាមេរិកបរិបទគេយល់ឃើញបាទខ្ញុំគេមានទស្សនៈផ្សេងមួយមកពីស្រុកគេប្រកាសកំណត់គេគិតគេគិតណាខ្ញុំរៀនគិតតាមគេមើលគេគិតថាមនុស្សបើវាខ្វះស៊ីបើវាមិនទាន់គ្រប់តាមចំណានអីគេគិតយ៉ាងណាគេសិក្សាអំពីរូបវិទ្យាគេសិក្សាស្វែងយល់អំពីរឿងកាយមានត្រូវការអីគេសិក្សាពីចិត្តវិទ្យាគេសិក្សាអំពីទស្សនវិជ្ជាគេសិក្សាតាមពីពុទ្ធសាសនាលទ្ធិផ្សេងផ្សេងបន្តមកគេយកមកគិតណាបើមនុស្សវាពីស្រីវាក្លៀនវាក្រថាវាចង់បានអីថាវាចង់បានអាភិបមានបានដើម្បីឲ្យថាថាតើបងតែចង់បានដូចយើងប៉ះលុយយើងចង់បានលុយមិនហ្នឹងហើយបងមានផ្ទះនៅចង់បានផ្ទះចង់បានម៉ូតូចង់បានការងារចង់បានត្រូវអង្គចង់បានមហូបចំណីមិនទេពួកកាយវាទាទៅចង់ដល់ពេលខ្ញុំគេសួរទៀតណាគេគិតណាដាក់ចំណោទទៀតចុះបើមនុស្សមានសីគ្រប់គ្រាន់ហើយណាសីមានគ្រប់គ្រាន់លុយឡានម៉ូតូមានល្មមរស់តើមនុស្សវានៅចង់បានអីទៀតនៅចង់បានទៀតចង់បានអីចង់បានមុខមាត់ចង់បានកិត្តិយសចង់បានគេឈ្មោះចង់បានគេស្គាល់
ចង់បានគេលើកទង្កើងចង់បានគេដឹងលើក្នុងសង្គមនេះវានៅដល់ទៀតណាតែនៅដល់ទៀតនៅពេលដែលចំណៃផ្លូវកាយផ្លូវអីនឹងវាគ្រប់ហើយវានៅចំណៃផ្លូវចិត្តណោះគេរកឃើញអញ្ចឹងគេបោកដកបោកតទៅរកឃើញអញ្ចឹងដល់ពេលគេរកឃើញថាអូមនុស្សទៅបីថាវាមានគ្រប់ក៏វានៅចង់បានមុខមាត់ដែរដូច្នេះតើធ្វើយ៉ាងម៉េចទៅដើម្បីឲ្យការចង់បានរបស់នោះនឹងคล้ายជាការចង់បានមួយដែលបង្កើតបានជាសកម្មភាពគាត់ត្រូវរឿងត្រូវវិញឲ្យវាចង់បានត្រូវចង់បានដែរប៉ុន្តែចង់បានហើយចេញទៅធ្វើរឿងត្រូវដូច្នេះការដំណំគេគិតថាម៉េចគេគិតថាមន្ត្រីទាំងឡាយបើយើងឲ្យគាត់ខកបាត់ខែគាត់ទៀតពេកចង់មិនចង់គាត់ត្រូវធ្វើអក្រោយឲ្យតែគាត់ប្រកាសជាមន្ត្រីហើយអត់មានពេលទៅធ្វើស្រែក្រមការផងដល់ពេលស៊ីងគ្រប់ចង់ចង់ទៅច្រិតហើយបើច្បាប់ស្រុកនំតឹងបើវត្តទៅច្រិតមិនសូវហ៊ានតែបើច្បាប់ស្រុកនំធូរទៀតប្រកាសជាទុច្ចរិតមកព្រោះហេតុអីព្រោះគាត់គ្រប់ដូច្នេះគេការដឹកនាំរបស់ប្រទេសគេគេធ្វើយ៉ាងណាឲ្យមន្ត្រីរបស់គេមានជីវភាពរស់នៅត្រូវតែគ្រប់គ្រាន់មិនហូរហៀរពេកតែមិនឲ្យប៉ះដល់ពេលអញ្ចឹងពួកមន្ត្រីទាំងឡាយរបស់គេនៅសល់តែការចង់បានមួយទេគឺការចង់បានមុខមាត់ហើយមនុស្សបើចង់បានមុខមាត់ទៅធ្វើអក្រក់មិនខាតគេគិតឃើញអញ្ចឹងអើបើវាមានស៊ីហើយហើយវានៅសល់តែមុខមាត់ទេដែលគេចង់បានដល់បែបបានមុខមាត់វាទៅធ្វើអក្រក់មិនខាតបើធ្វើអក្រក់វាខូចមុខមាត់ដូច្នេះពួកវាត្រូវទៅធ្វើល្អវាខំប្រឹងដាល់ជាដែរគេគិតឃើញអញ្ចឹងគេសិក្សាពីរូបរាងកាយនឹងផងសិក្សាពីចិត្តវិទ្យាពីកលវិទ្យាផ្លូវចិត្តរបស់មនុស្សផងគេសិក្សាបែបទស្សនៈដល់ពេលចង់គេយល់ឃើញថាបើយើងធ្វើមនុស្សឲ្យគ្រប់គ្រាន់ទៅវាលែងធ្វើប្រហើយវានៅសល់តែការចង់បានមុខមាត់ថាដូច្នេះជាមន្ត្រីយើងឲ្យវាគ្រប់ឲ្យតាក់ខែវាគ្រប់មកវាខ្វះដល់ពេលយើងវាសល់តែការចង់បានមុខចង់បានមុខមាត់ចង់បានគេស្គាល់ដូច្នេះដើម្បីបានមុខមាត់ដើម្បីបានគេស្គាល់ឯងត្រូវធ្វើល្អបានគេស្គាល់បានគេលើកតាវាបោកជាមួយនឹងច្បាប់ស្រុកគេរឹតមិនតឹងផងទៅទីផុតមន្ត្រីរបស់គេត្រូវតែធ្វើល្អអត់មានឲ្យចង់ធ្វើគ្រប់ទេយកមន្ត្រីរបស់អឺរ៉ុបទោះបីថាគេសល់លុយវល់លានដែរទោះថាឯងខំប្រឹងធ្វើការយកប្រាក់ខែប៉ុណ្ណោះតាមពិតលុយសល់គេដេកស៊ីក៏បានត្រាញ់មុខមាត់ចង់មានគេឈ្មោះល្អក្នុងសង្គមឬក្នុងរឿងចឹងគេតែនិយាយថាឯងមិនចង់បានឋានៈដៃទេមិនចង់បានគុណសម្បត្តិទេចោះដូច្នេះមានលុយសល់បើបានណាក៏ដោយនៅតែខំប្រឹងបម្រើសង្គមដល់ចាស់ទោះតាធុកទេដើម្បីបានមុខមាត់គេសិក្សាពីមនុស្សគេចេះគៀបមនុស្សទៅខាងល្អយ៉ាងទៅដល់ពេលយើងប្រែប្រដៅឲ្យមន្ត្រីបខាអានឹងស្មាតតែនិយាយមន្ត្រីគិតជ្រើដល់បខាណាដល់ពេលអញ្ចឹងបោកជាមួយនឹងការអនុវត្តច្បាប់រឿងធួលងទៀតគាត់មុខជាលោកធ្វើខូចហើយមានពេលខ្លះមកជួបគ្នាសួរថាមិនគេធ្វើចឹងដឹងតែថាបបាក់ពេកបើមិនរកស៊ីចឹងហូតកើតណាឃើញអត់បានលទ្ធផលមកមកខ្សត់គ្នាមាននិយាយចំហទេចូលទៅមួយគេមិនធ្វើមិនបើមិនធ្វើចឹងបានអីបងទឹកបងផ្លៃបងភ្លឺតែផ្លៃតាមម៉ូតូសាំងឡានជិះគ្រប់ផងគុណណាវាទៅជិះចង់ទៅធ្វើដល់មន្ត្រីតណៃក៏មិនតូចអីបានដែរត្រាប់តែមកនិយាយពីរឿងចាក់សាំងនឹងគ្រប់ផងដូច្នេះបើធ្វើខ្ញុំមិនរួចឃើញអត់ចង់ចង់រត់ដើមចង់ធ្វើត្រកសោះខ្លាចទៅទីបាក់ពុកនៃរឿងអក្របាក់មនុស្សដែលមាននេះការប្រំទៅល្អហ្នឹងចង់ចង់ការរៀបចំការដឹកនាំទៅឲ្យគ្នានឹងចូលជើងអក្របាក់ណាមនេះការរីខ្លួនតិចទៅដេកកាត់ទុកតែដៀលខ្លួនឯងលែងលែងការងារចឹងទៅឬក៏លែងលែងធ្វើការអីយកចិត្តទុកដាក់ទៅពងើពងើចឹងទៅវាប្រឆាំងជាមួយមនសិការខ្លួនឯងដូច្នេះសោះគេអត់ចង់ឃើញខ្ញុំគេឲ្យពលរដ្ឋធម្មតាខ្វះខាតបានប៉ុន្តែគេឲ្យត្រីខ្វះខាតឯង
គេឲ្យមន្ត្រីមានមកលំងរស់ហើយគេរឹតបន្តឹងការអនុវត្តច្បាប់ដល់ពេលចុះពួកគេប្រាំធ្វើការដើម្បីការបានមុខបន្លំគេចេះគេចង់យកការចាំបានរបស់មនុស្សទៅគេទៅធ្វើរឿងចឹងមិនទោះថាណាបាត់វងកញ្ចក់មកវិញនិយាយពីរឿងផលកម្មហើយខ្ញុំក្រាបទៀតដូច្នេះនៅក្នុងពុទ្ធសាសនាកាលណាគេនិយាយពីរឿងកម្មគេនិយាយពីរឿង3ណាមនោកម្មកាយកម្មវិច័យកម្មទាំងអស់ទាំងអក្រក់ហើយដែលយើងធ្វើទៅរាល់ថ្ងៃហ្នឹងញោមអាយើងធ្វើទៅរាល់ថ្ងៃហ្នឹងមានល្អមានអក្រក់ទៅរាល់ថ្ងៃហ្នឹងនៅពេលដែលវាចាប់ដើមឲ្យផលតើវាឲ្យផលរបៀបម៉េចវាឲ្យផល6វិធីរបៀបឲ្យផលរបស់បងបាទវាឲ្យផល6វិធីអាស្មាមិននិយាយទាំងអស់ហ្នឹងនិយាយតិចខ្ញុំមកបនបាបមួយចំនួនដែលយើងធ្វើទៅទូនីតិរបស់វាទី1ខាងចាត់ចែងគូកំណើតរបស់យើងបាបបនដែលយើងធ្វើទៅរាល់ថ្ងៃទូនីតិរបស់វាទី1ខាងចាត់ចែងកំណើតរបស់យើងហើយតើខាងមុខទៀតល្អឬអាក្រក់ដូចក្របស្វាយពួកជូពួកល្វិញពួកចតនៅលើផែនដីហ្នឹងនៅពុទ្ធសាសនាគេប្រៀបធៀបថាបើពួកវាយ៉ាងម៉េចផលវាចំហ្នឹងអត់ណៃទេវាមិនជារឿងចម្លែកទេកាលណាយើងនិយាយពីរឿងលទ្ធផលខាងមុខយ៉ាងម៉េចយ៉ាងម៉េចហ្នឹងពូហេតុអីពូជើងមើលពីហេតុរបស់វានេះឧទាហរណ៍បើយើងនិយាយពីផលនៃផ្លែស្វាយថាវាផ្អែមមិនមែនជារឿងហួសហេតុពេកទេព្រោះហេតុអីព្រោះយើងដឹងថាគ្រាប់ស្វាយដែលយើងកប់ទៅហ្នឹងពីពូតែណែតែបើយើងនិយាយថាផ្លែស្វាយតទៅហ្នឹងនឹងជូរក៏មិនជារឿងហួសហេតុពេកដែរព្រោះហេតុអីព្រោះគ្រាប់ពូដែលយើងកប់ទៅហ្នឹងយើងដឹងថាវាជូរទូនាទីរបស់បាក់បុនទី1ដើរតួនាទីក្នុងការចាត់ចែងពួកកំណើតវិសាពុទ្ធសាសនាគេឲ្យឈ្មោះថាចនកកម្មផ្លែតិចតិចណាចនកកម្មដូច្នេះមិនមែនជារឿងចៃដន្យទេនាយយំដែលយើងកើតមកវាខុសៗគ្នាពេកណាបើមានព្រះអង្គួយចាត់មិនមែនគួរតែចាត់ឲ្យស្មើនៅដូចម៉ាស៊ីនពុំតែមួយណាព្រោះថាបើវាឃ្លាតគ្នាខ្លោវាត្រៀងគ្នាតិចទៅឯងកើតមករត់បាយស៊ីម្បានោះគេកើតមករត់កណោមវាហុកព្រះឈួតយកឯងចាត់យកបើព្រះមានយ៉ាងមិនគួយតែជេរព្រះកើតមកម៉ែយកទៅចោលក្នុងគំរាមហើយម្នាក់ទៀតមកត្រូវដាំសោកអីម្ព្រះតើកើតមកលេងតណៃគេត្រៀមឲ្យស្រាច់ម៉ែឪគេនៅញាតគេនៅគេកើតក្នុងវិឡាក្នុងប្រាសាទហ៎គេកើតមកជើងគេដាំជាន់ដីគេរស់បានដែរហើយកើតមករត់ទៅមុខម៉ែមើលបានមកនៅម៉ែដល់ណាដល់ពុកនៅណារួយរោមតែមកគេទៅតន់គេយកមិនចាំមកឬថាកើតមកនោះអត់គ្រប់ទៀតគេកើតមកស្អាតគេរស់នៅតាមរូបគេនោះក៏មានលុយចាយដូចតារាចឹងគាត់មកចេះអីក៏បានប្រើទៅរូបរបស់គាត់ក៏ទៅជាអ្នកស្រួលបានគាត់ទៅរូបគាត់ស្អាតហ្នឹងយកទៅបង្ហាញគេយកទៅរួមទៅជ្រៀងអីតិចតួចរលួយបានវល់លៀនឯងកើតមកសុំតែមានភ្នែកឲ្យតែគ្រប់ទៅគ្រប់ទៀតនឹងទៅព្រះស្អីចុះចាប់ឯងមកយ៉ាងភ្នែកមកខាងកើតមកក្បាលប៉ិតជើងខ្វាន់អីចុះហ្នឹងមើលឯងសុំព្រះកើតក៏មិនថានឹងចាប់អីទៅចុះញោមអានចាំជាដើមអានចុងជាដើមហើយតែជារូបភាពធ្វើយើងចេះចានណាថាវាពិតជាមានក្របពូជដូចគ្នាប្រកបហើយយើងទទួលស្គាល់ថាសត្វលោកទាំងឡាយមានក្របពូជមែនឬស្មើយើងទទួលស្គាល់ដល់ទៅទៀតបើយើងទទួលស្គាល់ថាអូពួកយើងកើតមកដូចគ្នានឹងពិតជាមានហេតុប្រកបវាស្មើយើងទទួលស្គាល់ណាដល់ទៅទៀតហើយមិនចាប់ហើយបើដល់ទៅទៀតមានហើយឬអីបរិលោកមិនមានយល់ទេយើងក្រែកផុតគូកងទៅបើអញទទួលស្គាល់បច្ចុប្បន្នថាអញកើតមកដូចគ្នាមានប្រៃមានជុំមុខជាមានមូលហេតុពិតប្រាកដដូច្នេះបើយើងទទួលស្គាល់មូលហេតុខាងដើមស្មើទទួលស្គាល់ប្រពុជ
ហើយបើយើងទទួលស្គាល់ក្របពូជស្មើយើងទទួលស្គាល់នៅអតីតជាតិហើយបើអតីតជាតិមានមែនបច្ចុប្បន្នជាតិនេះមានមែនបរិលោកមានមែនអតីតបច្ចុប្បន្នអាគតมันអាចអត់គ្នាបានទេ3នឹងមិនដែរបាក់មួយបើបាក់មួយគឺបាក់ទាំងអស់បើបាក់មួយគឺបាក់ទាំងអស់បើបច្ចុប្បន្នគ្មានអតីតមិនអាចវាមានទេបើបរិលោកគ្មានបច្ចុប្បន្នក៏មិនមានដែរគ្នាបច្ចុប្បន្ននោះទៅនិយាយពីបរិលោកមិនអនាគតមិនមិនដែរតែបន្តណាកាលទាំង3នេះមិនដែរបាត់មួយទេបើបាត់ណាមួយបើអ្នកបដិសេធមួយណាចោលគឺត្រូវរកបាត់ទាំង3អាត្មាឧទាហរណ៍មួយពូថោថាអាត្មាប្រដិទ្ធរឿងមួយណាប្រដិទ្ធរឿងមួយដែលវាមានសោះអាត្មាប្រដិទ្ធទេប្រដិទ្ធថោមាន3សាច់មួយក្បាល1000ជើង100កតុយ1000000ខ្លួនប៉ាន់ដុំភ្លើងឆេះធំទៅរកប្រដិទ្ធអាបច្ចុប្បន្នហ្នឹងអានោះមិញអាបីសាយហ្នឹងក៏អត់មានទេអាបើបច្ចុប្បន្នក៏អត់មានទេអតីតកាលហ្នឹងក៏អត់មានដែរអតីតកាលរបស់វិសាយហ្នឹងក៏អត់ដែរពួកបច្ចុប្បន្នអត់មានណាហើយបរិលោកអនាគតរបស់វាក៏អត់មានដែរបើបច្ចុប្បន្ននេះអត់មានបាក់កាលមួយណាអតីតក៏អត់មានដែរហើយបាច់និយាយរឿងអបលអាខាងមុខអាខាងមុខក៏អត់មានដែរតែបើមានមួយណាត្រូវមានទាំង3ដូច្នេះបើយើងកើតមកក្នុងពេលហ្នឹងយើងមានដែរហើយអាប្រៃជួរសជាតិជីវិតរបស់យើងកើតមកដូចគ្នាមានកដៅល្អក្រក់សោកខ្មៅស្អីដែលខ្មៅនិយាយមិនហ្នឹងណាហើយតែយើងពិចារណាថាវាមានហេតុខាងដើមមែនយើងទទួលស្គាល់បច្ចុប្បន្នយើងទទួលស្គាល់ទទួលស្គាល់អតីតរឿងអីបរិលោកវាអត់បរិលោកហ្នឹងគ្រាន់តែជាភាសាផ្ទុយតាបើនិយាយចំទៅគេហៅថាអនាគតបរិលោកគឺអនាគតបើថ្ងៃនឹងមានស្អីមិនមានមែនបើបច្ចុប្បន្នជាតិនឹងមិនមានបើបច្ចុប្បន្នជាតិនឹងមានឬអីនឹងមានបរិលោកអ្នកពុទ្ធសាសនាគេទៅគាត់គេថាបរិលោកទីរឿងចិត្តតែនិយាយទៅឲ្យមនុស្សខ្លាចបាបខ្លាចបន់មនុស្សរស់នៅមិនធ្វើបាបគ្នាសាសនាណាក៏គេនិយាយដែររឿងបរិលោកខាងមុខគេបង្រៀនមនុស្សឲ្យខ្លាចកុំឲ្យធ្វើបាបអីចឹងទេតែប៉ុតវាអត់មានណែទៅទៅចុះអត់ចុះឯណាអត់ទេថ្ងៃនឹងមានស្អីគឺមានណាញោមបាបបន់ដែលយើងធ្វើទៅទូនីតិរបស់វាទី1តែកែងពួកកំណើឲ្យសរខ្មៅផ្សេងគ្នាដូច្នេះមិនថាមនុស្សល្អមិនថាមនុស្សក្រក្នុងសង្គមខ្មែរដែលគាត់ធ្វើតកម្មភាពបាបបុណ្យរបស់គាត់អត់ឲ្យផលឯណានៅក្នុងពេលនោះហ្នឹងទេលោកធំណាមួយដែលគេផ្លត់តែគាត់ដើរផ្លត់យកដីគេស្អីឃើញគេយំឯនោះវាអត់មានហុចផលឯណាឲ្យគាត់នឹងត្រូវបានគេយកដីវិញវានេះអីយ៉ាងព្រលៀមព្រលៀមទេឬថាបើញោមជាមនុស្សល្អជួយគេសតកូតខោគាត់មានត្រូវបានទទួលលទ្ធផលល្អឯក្នុងពេលឡើងដែរអាហ្នឹងបើនិយាយអំពីទូនេះទីរបស់បាបបន់តាមវិធីទី1អញ្ចឹងវាហត់ផលពីណានៅពេលរៀបងាប់នៅពេលងាប់ហើយតែនេះនៅពេលទៀមស្លាប់ដោយប្រឆេះទៀមមួយអញ្ចឹងអត់ទៅមិនថាភ្លើងនឹងភ្លើងល្អឬភ្លើងអាក្រក់ទេចិត្តរបស់យើងដែលរស់នៅនោះនៅពេលអាទៀមស្លាប់ហ្នឹងភាសាពុទ្ធសាសនាគេថាចុតិចិត្តរបស់នឹងលុតខិតទៅវាត្រូវមានអាថ្មីតហើយថាស្អីទៅដែលមានអំណាចឲ្យថ្មីនឹងវាតគឺបាបបុណ្យយើងរស់នៅដូចប្រជាធិការយើងរស់នៅដូចដាក់ធិការឆេះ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 ដល់ថ្ងៃមួយដល់ពេលមួយដល់ខណៈមួយគឺត្រូវខិតទេពុទ្ធសាសនាគេប្រាប់ទីថាចុតិចិត្តមែនចិត្តនឹងចោលសបអញ្ចឹងទៅវើទៅចំឯងអានោះមែននេះអានោះជាមើលរឿងភាកច្រើនពេកអញ្ចឹងវាលុតមកខ្ញុំដែរឃើញដាក់ភ្លើងណាដែលវាលុតហើយវាហោះទៅទៀតអត់អេប្រេងអស់ហើយខ្ញុំឈប់នៅហ្នឹងទៅតែមានដល់ហ្នឹង
ដាក់ភ្លើងចុងក្រោយអញបាយបាយហើយអីអស់ប្រេងទៅគៀងខោចាញ់ទៅទៀតហើយអញទៅទុំអាផ្សេងទៀតហ៎ឆេះតមានហ្នឹងមានទេអត់ចង់ទេដូចគ្នាខ្ញុំអត់មែនងាប់ទៅងាប់កៅក្រែគឺថាចោលរូបនោះមួយទៅទៀតទៅយ៉ាងណាហ្នឹងមឆាតិត្រង់ទៅមួយក្នុងពុទ្ធសាសនាកន្លែងមួយវានិយាយព្រឹសស្លាប់ហើយកើតទៀតទេស្លាប់ហើយមិនកើតទៀតទេអីកើតទៀតខ្លះមិនកើតទៀតខ្លះអីតែបានបដិសេធអស់ហើយអត់ទេអត់និយាយចឹងទេអត់និយាយចឹងគេអត់និយាយព្រឹសសាសទេគេនិយាយព្រឹសអើដំណើរធម៌ក្នុងបច្ចុប្បន្នហ្នឹងវាចប់ហើយគឺវាចប់ហើយដល់ពេលអាថ្មីទៅកើតគឺទីដំណើរធម៌ថ្មីប៉ុន្តែមានអាចាស់ជាបច្ច័យយើងអត់និយាយព្រឹសសាសតូលទេដូច្នេះកុំនិយាយរឿងកើតទៀតឬមិនកើតទៀតឲ្យតែចេញមកតម្រង់ខ້ອຍខ້ອຍទុកចាំនិយាយចឹងតាមមិនទាញទៅនឹងមកទេនាំមកវិញវត្តណាដូច្នេះទាំងអ្នកធ្វើល្អទាំងអ្នកធ្វើអាក្រក់ខ្ញុំអត់មានអត់មានបាបមានបុណ្យណាមកបោកសក់យើងឬមកជ្រងច្រមុះយើងតាន់ហត់ក្នុងការរំលឹកទេអត្រង់កន្លែងហ្នឹងគឺតែដល់អ្នកធ្វើល្អបន្តិចតែខ្ញុំធ្វើល្អហ្នឹងខ្ញុំចេះតូចចិត្តអញធ្វើល្អដែរឃើញបងណាឲ្យផលវិញវាចាក់ចាស់យាយតែយើងធ្វើល្អកូនណាបងឲ្យផលនៅណាយាយឯណាគុំឃើញមានធ្លាក់ប្រៅប្រៅមកទេវតាឯណាតាមខែណាគឺឃើញផលលើទៅបាល់តាមខែអញផងតែដើរឆ្លងថ្នល់ផងទៅដល់បានបងគាត់ធ្វើកឋិនណាដល់មកដែរឲ្យតែស្ពល់ច្បាប់ទៅដល់ចោអត់មានទេវតាតាមខែទេខ្ញុំទៅចាញ់បោកគេថាទៅសុភះតែនេះទៅសុភះទៅនោះទៅទេវតាតាមខែគេបោកលួយឯងទេសក់ខ្មែរយើងវាបោកតាមការរកស៊ីវាខុសក្នុងមេត្រាច្បាប់តែវាបោកតាមរយៈជំនឿសាសនាវាអត់មានមេត្រាថ្ងៃមុនលោកគ្រូបានហៅថារដ្ឋាភិបាលកំពុងព្រៀងឲ្យតាក់តែច្បាប់រឿងសាសនាម្ដងបោកតាមសាសនាក៏រួចដែរពួកយើងនេះតែបោកហើយតែដល់រដ្ឋណាច្បាប់នឹងមិនទាន់ចេញទេអនុវត្តឯកការទេបានតែមកហៅទៅចុះកិច្ចសន្យាទៅថតដឹកមេដៃហាមឃើញយ៉ាងទៀតណាហើយពោលតាមច្បាប់នៅក្នុងច្បាប់គេនិយាយថាម៉េចមកដឹកច្បាប់គេនិយាយថាវាត្រាមិនទាន់ចែងទេកំហុសឈ្មោះថាអត់មាននរណាបោកណាដែរថាវាត្រាមិនទាន់ចែងទេអត់កំហុសអត់មានទេដូច្នេះបើមិនទាន់មានច្បាប់ផងទៅឲ្យគាត់ចុះគុកមកទៅដឹងគាត់មកនឹងបោកទៅតាមសាសនាបោកទៅជំនឿសាសនាផ្សេងទេដាក់នេះបាននោះដាក់នោះបានឯអស់លុយមកណោះហ្នឹងក៏បោកដែរតែដើមផនស៊ីតែដើមនឹងអាដល់ញ៉ាំរយៈមុនធ្វើថាខុសគ្នាទៅរូបភាពតែបោកនេះដូច្នេះមកខូចមួយចំនួនហ្នឹងដឹងថាបើរោគស៊ីបោកវាចូលវាត្រាច្បាប់មកពួកការរោគស៊ីបោកវាជាវត្ថុកម្មរឹងវាមានផោះតាំងវាមានស្នាមឲ្យចាក់បានខ្លាយជាធាតុស្អំនៃបាត់រមើបានគេរកឃើញអញ្ចឹងដល់ពេលបោកតាំងចាក់ជំនឿនឹងត្រូវបន្ទោសថាម៉េចចាក់មកត្រង់ណាមិនទាន់មានច្បាប់ហ្នឹងចាក់មកថាម៉េចគេបោកខ្ញុំអេខ្ញុំបោកឯងមានការណែឯងជឿខ្លួនឯងណាព្រះមានបានបខំឯណាមែនទេព្រះណាបខំឯងយកលុយទៅដាក់ឯងទៅខ្លួនឯងនោះមិនថាគេបោកពួកបាក់អញ្ចឹងមកដូច្នេះបានពីការបោកប្រាស់បងលោកខូចតាមជំនឿសាសនាវាឈប់ណាហើយទៅកើតមកគួយតែខ្នាញ់ទៅឯងកើតសោះគួយតែខ្នាញ់បាននិយាយទៅទៀតខ្ញុំស្ដាប់ថាដូច្នេះអ្នកធ្វើល្អទាំងឡាយណាអ្នកធ្វើល្អទាំងឡាយនឹងទៅតូចចិត្តតែបន់ឲ្យផងហើយអ្នកធ្វើអាក្រក់នោះយើងអ្នកធ្វើអាក្រក់ប៉ុណ្ណាក៏ដោយតែយើងមើលទៅនឹងឃើញថាមិនឃើញឲ្យផលអីតែគាត់មិនផែនដីត្រូវពួកបាក់បនវាឲ្យទីចុះទេទី1វាឲ្យផលចាក់កែងគុកណៅដូច្នេះណោបន្តពីស្លាប់ឯណោ
ខ្ញុំបាននិយាយស្មារតីបកកើតពាក្យមួយណានិយាយបែបនិយាយលេងបងទេធានថាខ្លួនឯងមានទ្រឹស្ដីទេពួកមិនបានជាអ្នកប្រាជ្ញអ្នកវិទូដែរទេគាត់និយាយលេងលេងណាទឿនទឿននេះថាពេលងាប់ហើយឲ្យយុមរីដាក់ទោសយកត្រាយកទៅប៉ុន្តែដរាបណាមិនទាន់ងាប់ទេមនុស្សល្អត្រូវដាក់ទោសមកក្រក់អត់មានយុមរីណាដាក់ទោសគេទេអត់មានបាបឯណាមកដាក់ទោសមនុស្សក្រក់អត់មានយុមរីឯណាមកដាក់ទោសមកអស់កោមនុស្សក្រក់ទេគឺមនុស្សល្អទាំងឡាយនឹងត្រូវដាក់ទោសមកក្រក់តែខ្មែរយើងមួយចំនួនខ្មែរយើងមួយចំនួនទេកុំចេះតែយកដាក់ខ្លួនអង្គុយស្គួតអូណាទៅអីទៅយើងកុំទៅនេវាមនុស្សអក្រក់វាកងតាមីទេវាកងតែយំរេងអោផតែរួមតែយំរេងវាមកអោកងមនុស្សអក្រក់ហ្នឹងវាជាន់កកឯងមកក្រោយជាន់កយឯងហ្នឹងព្រោះតាកំណត់សន់អញ្ចឹងហើយបានគេរស់នៅគេធ្វើបាបហ្នឹងណាហើយខំប្រឹងរៀនកូនចៅយកទៅវាអក្រក់យកអក្រក់ទៅវាទៅយើងកុំរស់រឿងវាយើងកុំតែឈឺស្អាតចេះដឹងរឿងគេយើងកុំតែថាស្ដីវាមនុស្សអក្រក់វាកងតែអើអាចឡោះកងតែនវាចុះតកោឯងមកហើយទ្រាំតែវាកងតែនទ្រាំមកយុមរេងមកបយលសពទ្រាំតែផែកដីស្រោបហើយយ៉ាងចុះទ្រាំតែផ្ទះបាញ់ទ្រាំទឹកនុនលិចណែឯងនេះវាងាប់អត់ហើយប្រហែលជានន់ហើយចុះហូតតែមិនអក្រក់ពីច្រកអត់ចាស់នេះខ្ញុំសង្កេតមើលមនុស្សអក្រក់មិនថានឹងស្គមណាដែរចាស់ទេបើថាមនុស្ស 10% ហ្នឹងមនុស្សល្អជាធម្មតាបងនឹងមនុស្សរងងផង 8% នោះក្រោយទៅ2ទេប៉ុន្តែរាជនោះក្រោយអា2នឹងជន់អា3នេះមកដកដង្ហើមញ៉ាំរត់រងថ្ងៃអា3មិនដឹងកើតអីវាអា3ហ្នឹង 8% តែ 2% ឯងជន់កកររងថ្ងៃ7ជំនាន់លេថាអីលេថាវាបរិញ្ញាបត្រអាណាធ្វើក្រក់ធ្វើទៅយើងកុំទៅចេះថាវាទៅស្ដីវាកុំទៅទៅវាកុំទៅនេះវាស្ដាពេលវេលាមកដល់វានឹងចេះវានឹងយកបាបនឹងឲ្យផលនរុបនឹងដាក់ទោសទៅណាអើរួមតែចុចដល់ថ្ងៃនោះឯងនេះ7កណ្ដោម៉ែឪវាពុកវាជន់ដូតាវាពុកវាជន់អាកូនវាកើតមកវាជន់ទៀតតែគេណាជុំរីនយោមកក្រត់ខ្ញុំបានថ្មាហើយនិយាយលេងថាអត់មានបាបកម្មណាឲ្យផងមកក្រត់ទេអត់មានយុំរីនណាមកអូកោមកក្រត់ទេគឺពួកមនុស្សល្អទាំងឡាយនឹងឯងអ្នកដាក់ទុំមកក្រត់តែបើមនុស្សឯងគិតតែខ្លួនឯងល្អនឹងហើយទៅស្គាមមិនទើមិនទាល់មិនចេះរកខុសរកត្រូវមិនចេះសាងវិធីសាងក្បួនការពារខ្លួនឬទុកស្កាត់មកក្រក់ទេអាត្រមមកជន់ទៅមកលៀនឆ្នាំទៀតយកមករៀបយកមកអូកោមនោះប្រហើយហើយត្រមទៅលៀនឆ្នាំយកមកយកមកនិយាយនឹងទីថាក្តៅកាហែចុះពួកនិយាយរឿងចូលរបស់ខ្លួនទេចុះទេសនាបយលប្រាក់ឬបោកប្រាស់ជំនឿសាសនាជាពីព្រោះចេះឯងថាតែឯងនឹងចំណាយទៅចេះដឹងអីបើគេធ្វើអាក្រក់ឬរបស់គេតើតចុះមកសឹកយាយមកឲ្យបាទតាតាវិញពូក្រាត់គាត់ថាយើងទៅឆេះលោកទៅឆេះរបស់គេនោះគេបោកគេរបស់គេវានិយាយចំហើយប្រាក់ខ្ញុំទៅនិយាយទៅវិញថាគាត់ថាបើមាននរោវិញឯងលោតប្រុងអញ្ចឹងលោកលោតចំណែងគេខឹងគេថាគេលោតតែមិននៅទៅមុខទៅមុខគាត់ថាបើគេធ្វើអក្រក់ណាបើរឿងមិនត្រូវមែនធ្វើអក្រក់មែនកុំបាក់ឲ្យផលអាត្រង់តែបាក់ឲ្យផលហើយងាប់បាក់ហ្នឹងយកមកពុះសាក់យើងទម្លែកមែនអានដល់គាត់ជាកតាមួយធ្វើឲ្យអ្នកដែលយល់ដឹងល្មមមានទឹកចិត្តល្មមព្រួយរៀលណាព្រោះកាត់អីច្រោះច្រមត់ព្រោះទីមួយប្រឈមនឹងគេថាទីពីរឯងកើតអ្នកទោសវិញណាអ្នកខុសចិត្តជានីសម្រាប់កម្ដៅមានអ្នកគ្រប់គ្រងទៅលោតទៅដល់ពេលយកការបិទទៅប្រាប់ថាបោកប្រាស់ទេកើតអ្នកទោសវិញខ្ញុំមកចាក់បដោឲ្យពូសាសយកទៅណាទៅមិនបាច់ណាប្រាប់ណាទេយកមកអញ្ចឹងដឹងណាទី1អត់មានបាបបុតឯណាមកឲ្យផលអត់មានអ្នកធ្វើល្អឯណាមួយទេវតាមហោះទៅលើយ៉ាងតាមខែឃើញរាល់ថ្ងៃយ៉ាងមានស្លាកទៅលើមេឃរូបពុកស
ខភាពហ្នឹងបាច់ប្រាំខែឯខ្លួនឯងថាអាយុវែងស្រស់ថ្លាស្អីស្អីមានស្អីណាចូលមកអញ្ចឹងអត់ទេហើយមានមនុស្សក្រក់ណាធ្វើក្រក់ទៅថាផែនដីស្រុកវឹបអញ្ចឹងអត់ទេព្រោះទីមួយចិត្តអកកម្មនោះធ្វើនៅទីពេលទីងាប់នោះនោះហើយហើយថ្ងៃណាដូច្នេះក្រក់អត់ពិតជាសោយផលក្រក់មែនចុះរក់ចុះប្រែអញ្ចឹងមែនតែពេលនោះពេលធ្វើបាក់ពេលធ្វើក្រក់ជន់អកគេមកអស់ចិត្តនោះដល់ថ្ងៃនោះខ្ញុំចាំទៅដល់ថ្ងៃនោះបាទបាច់រោច្បាប់រោមេត្រារោស្អីរោប្រព័ន្ធដឹកនាំឬក៏មិនបាច់សាងពួកកណ្ដាអីចេះជឿឆ្អើគ្នាមិនបាច់ទេណាបាច់កាពីនេះទេចាំដល់ថ្ងៃនោះមកបាទដល់ថ្ងៃនោះវាចាប់ចែកឯងទ្រាំអញ្ចឹងហ៎ទី1មួយនៅ5ទៀតតាមនិយាយអស់ទេជុំហ្នឹងយកមកកាត់កាត់លែងគ្រប់ឯងមានបាក់បត់ខ្លះទៀតណាវាអើកកលើមលើមឲ្យផលក្នុងបច្ចុប្បន្នហ្នឹងដែរមិនអត់ទេណាឲ្យដែរមិនអត់ទេប៉ុន្តែឲ្យក្នុងន័យឧបត្ថម្ភទេមានបនបាក់មួយចំនួនហ្នឹងលោបលោមលឹបលោបលោមហ្នឹងអើមកឲ្យផលក្នុងបច្ចុប្បន្នហ្នឹងដែរមិនអត់ទេគាត់ថាយើងចេះសង្កេតប៉ុន្តែមកក្នុងន័យឧបត្ថម្ភទេមានន័យថាមកចេញមុខធំដុំទេមកមកនៅជាមួយតិចតួចតែនេះឆាប់យល់ជំនួយយ៉ាងម៉េចជំនួយថាបើយើងធ្វើត្រូវណាយើងធ្វើល្អហើយត្រូវសម្ដងទៀតអានោះវាមានឱកាសធ្វើឲ្យផលបន់ដែលយើងបានធ្វើពីមុនពីមុនពីណាពីណាមកឲ្យផលបន្ថែមទៀតឧទាហរណ៍ជីវិតរស់នៅប្រកបដូចសប្ដាហ៍យើងត្រូវយកកាសបាក់ខ្លួននៅប្រឹងប្រែងប្រចាំប្រចែងចិត្តក៏ល្អកាយក៏ល្អដល់ពេលមនុស្សរស់នៅក្នុងអារបៀបហ្នឹងវាចេះតែចម្រើនវាចេះតែមានស្អីល្អល្អចូលមកចឹងអាហ្នឹងគេហៅថាផលបន់ឧបត្ថម្ភប៉ុន្តែមានលក្ខណ្ឌណាមានលក្ខណ្ឌថាតល់តឯងរស់នៅត្រូវប្រយោគសម្បត្តិបែរជារួមត្រូវតែអញគ្មានឲ្យផលកើតទេគូថោរងងខ្ជិលរៀននេះច្រើនហ្នឹងរស់នៅមិនគិតមិនខ្វល់មិនខ្វាយអានតែម្យ៉ាងថាធ្វើបន់មកច្រើនណាពីមុនឬលឺលោកប្រាប់ថាជាមុនយាយឯងចូលវត្ត100ឆ្នាំកាន់សិល8ពីមុនខ្វាយទៅទានទៅសាទៅសិលអាចដល់ពេលបច្ចុប្បន្នមិនដែរបច្ចុប្បន្នកើតមកបាច់នេះណាចាំតែផលបន់ឲ្យទៅថាគ្រប់តារឿងកបិកបកទៅទួតដាក់ឆ្លងថ្នល់ណាលើងស្តុកលើងអីហ្នឹងបាច់ដឹងបាច់ស្គាល់មិនរៀនមិនសូវអីហ្នឹងចេញទៅពីផ្ទះទៅឡើងកិនដែរខ្ញុំថាដល់បន់ឲ្យផលតាមតការពីអីឲ្យទៅនោះហាប់តស្រាទៅមួយដេកតណាដេកតងទៅដេកតាថ្នល់អីតាមផ្ទះគេទៅណាបើនិយាយរឿងស៊ីចប់វិញបាច់មើលអាណាល្អណាជាអាណាចំណៃណាណាគូស៊ីណាគូស៊ីដល់ដាក់ទៅព្រោះថារស់នៅក្នុងផ្ទះវិញមិនចេះអប់រំមិនចេះទូមានតែមានវិន័យអីគូសាយទេបាច់ប្រឹងបាច់ប្រែងបាច់ចូលស្រ័យទេបើនិយាយពីសង្គមរួមឯណាកើតឯកើតអញតាំងតបិទ្ធវាដេកមើលទូសាប់រស់អញ្ចឹងណាស្អែកផលបន់ឲ្យហើយចង់អើមកលើមលើក៏អើរួចដែរព្រោះអីព្រោះតួកតានេះអាតួម្ចាស់វានេះវារស់នៅក្នុងប្រយុកប្រយុកលិចលំវារស់នៅក្នុងរបៀបលិចលំដូច្នេះផលបន់ឲ្យកើតទេយកមនុស្សមកស្មាញ់និយាយស្អែកស្អន់ឲ្យត្រង់បែបហ្នឹងឧបមានេះឧបមាថាបើយកនៅផ្ទះមានមានផ្ទះមួយខ្ទមទូចនៅក្នុងចំណងចំណោមផ្ទះគេគាត់ជំនួយអ្នកក្បែរខាងគេប្រឹងរកស៊ីគេធ្វើផ្ទះធំអស់មិនត្រឹមតែប៉ុណ្្នឹងទីគេស្រះលបងគេចាក់ដីលើផ្ទះគេកំពុះកំពុះនេះដល់ពេលឯងផ្ទះនៅផោងធ្លុំហើយដីទៀតទៅមួយមិនដឹងពីឆ្នាំកនៅណាមិនដឹងបាយនៅណាដល់ចោលផ្ទះរងហើយអាកំពុងតែក្រកំពុងតែលបាក់យ៉ាងហើយដល់ពេលគេចម្រើនគេរុងរឿងយ៉ាងគាត់ផ្ទះជំនួយគេចាក់ដីពុះពុះទៅដល់ពេលភ្លៀងមកតម្រាមហូរផ្ទះគេនឹងចូលផ្ទះឯងទៀតបលាសម្រាមផ្ទះគេពុះពុះដល់ពេលភ្លៀងមកវាមកយើង
វាមុខឯណាមកឯណាអស់សាក់ស្បស្កែណាអត់តែទៅណាតែកន្លងអស់ចុះទីឯងដែរឯងកំពុងតែទូចពួកជ្រំស្អុយដំណោតប្រាមឯណាមកអស់រួយសុចទៅប្រក់មកយ៉ាងយូរនៅពេលដែលយើងឧបមាត្រង់កន្លែងហ្នឹងយើងនិយាយពីប្រទេសយើងវិញអូថាមពលរដ្ឋខ្មែរជាអ្នកគិតថាតែយើងធ្វើបន់បន់ឲ្យផលស្បស្កយើងទៅឯងចឹងសាលាបាច់ចូលយោបាយបាច់រៀនសង្គមបាច់ជាឆ្អាតរកខុសត្រូវបាច់ជួយការពារចាត់ចែងរសាគ្នាបាច់ប្រឹងបាច់ប្រែបាច់ដឹងទៅលើទាំងអស់ព្រោះនៅដូចអាចដែកទឹកមកប្រទេសយោបាយអត់មានសក់តុកឯណាផលបត់នឹងអើកលទៅលើមកឲ្យខ្មែររុងរឿងនេះអត់ចឹងមានតលឹបទៅលឹបទៅរុយក៏មកហ្វិចក៏មកតកៅក៏មកខ្មោចឆែក៏មកចោលក៏ចូលតែអាត្មាឆ្លោះឧបមាបែបទស្សនៈយើងស្ដាប់ឧទោទៅចោលមួយក៏ចង់ចូលទៅប្លន់ផ្ទះណាដើរទៅដល់វត្តភូមិមើលទៅផ្ទះមួយនោះទៅផ្ទះវិឡាផ្ទះថ្មអសថ្មចាក់បេតុងលវងដែកដែកលោះឆក់ហើយមានប៉មការពារមានសន្តិសុខមកចាក់ផ្ទះគេមានកំភ្លើងទៀតបិទទ្វារចិត្តទៀតហើយគេប្រយ័ត្នប្រយែងណាចេញចូលរូបថ្ងៃញោមចោលណាគេថាទៅប្លន់មកដល់ពេលវាងាកមើលផ្ទះក្បែរមួយទៀតផ្ទះយើងនោះលុយក៏មានវាក៏មានមានម្ដងនៅកណ្ដាលផ្ទះបានចាក់ផ្ទះដល់ហ្នឹងផ្ទះផ្ទះដល់នៅណានេះអញ្ចឹងពូធ្លុះលបងក៏អត់មានដល់ពេលខ្ញុំចង់វាប្លន់ទៀតហ្នឹងវិទីទឹកចោលបណ្ដាលផ្ទះក្នុងភូមិហ្នឹងតើផ្ទះណាដែលអញចង់ប្លន់គូប្លន់ផ្ទះណាដែលពូប្លន់បានដូចគ្នាយល់បើនិយាយពីវត្តសាមហិច្ឆតាបោជួនបើចង់បរិទឹកដីមិនបរិទឹកជើងបរិទឹកចិនមកអញជាប់ចិនស្រាប់ឯតើខ្ញុំមើលទឹកដីយល់ហ្នឹងអាណាមជាប់ចិត្តមកតាំងពីនោះតាំងពីមាត់សមុទ្រពួកឯងនោះឯងចង់បរិទ្ធទឹកដីដើម្បីពូជសាសឯងនឹងរស់នៅស្រួលមានដីធ្វើស្រែនឹងហេតុផលបយុនហេតុផលបយុនមានដំណងបយុនក៏ហេតុផលថាมันចង់ដីថ្មីទេប៉ុន្តែវាតលច្រកគូស្រុករបស់ខ្លួនវាបាក់ធ្វើស្រែធ្វើចម្ការដីវាប្រៃសមុទ្រវាច្រើនទឹកសមុទ្រជាកកើដីវាប្រៃខូចតាមដំណាំដុះទលេសាប់មានត្រីស៊ីមានដីស្រុកយើងវាល្អអញ្ចឹងចេះបែកមុខឡាច់ដំណើរឈ្មោះមកទៅខាងកើហ្នឹងណាដំណើរឈ្មោះមកទៅខាងលិចមានខាងកើចេះមកយើងនឹងមកឡើងយើងគង់ឡើងគាត់ហើយបើអាចទៅខៃទៀតអត់ធុបទេសុខហើយមិនទៅចឹងគេជាប់ចិត្តនេះវាក៏បរិទ្ធតលាក់ខ្លួនមកកម្មជាក្រោមដបងហើយមកដល់យើងទៀតដោយសារយើងក៏ជឿធ្លុះទៅវាចិត្តឯណាវាចិត្តនោះខ្លាំងខាងគាត់ទៅចិត្តចិត្តលេខបាត់ហើយមានចិត្តស៊ីវិញដូច្នេះចောက်ចង់ហើយបើការទីត្រឹងស្ដីថាអ្នកសើត្រូវទៅគេជន់វាធម្មតាវាថាច្បាប់របស់លោកសកលលោកវាអញ្ចឹងកូនយូនគេចឹងកូនយូននោះក៏មិនគាត់និយាយគាត់និយាយថាច្បាប់របស់សកលលោកវាអញ្ចឹងតែយើងតើអត់ធំវាខំយកអាយធម្មតាវាអត់មិនវាចង់ខំមិនថាវាច្បាស់វាអញ្ចឹងបងយកមកត្រង់កន្លែងនោះព្រោះអីអូវាស្រុកទីតែបើយើងខ្លាំងដែរមើលមកដែរអត់ទេត្រង់ចាប់ដៃយើងរកស៊ីធម្មតាអញ្ចឹងយកមើលតំណែងតំណងរវាងយួនជាមួយហ្វីលីពីនជាមួយថៃចាប់ដៃនេះមិត្តភាពរកស៊ីត្រឹមត្រូវបើមួយយើងអត់អីក៏ព្រោះតែយើងវាស្រុកយើងវាចាប់វាត្រូវតែស្រុកចិត្តដែរបងមកតែនៅឯសបានមកគុំមានព្រៃមានទឹកមានរ៉ែហើយម្ចាស់ផ្ទះហ្នឹងនៃទឹកកថាណាធ្វើអីធ្វើទៅលោកបរិញ្ញាចឹងហ្នឹងណាលោកខ្លះបរិញ្ញាអូយំហើយណាធ្វើអីធ្វើទៅដាក់បនអីគុំដាក់ចាប់ចែងទេអញ្ចឹងវាអោអើបពរដ្ឋមួយនឹងដេកលើមាសហើយដេកលើដីមាសហើយមិនគិតតែអញ្ចឹងវិញវាមិនសមគួរចាយទៅអញឯងតឡាញ់ផ្ទះទៅអញតឡាញ់អញ្ចឹងបរទេសហាងកានតឡាញ់ដីខ្មែរលោកគុំទៅគាត់ពួកគាត់ចិត្តជក់មាត់ថាដីនឹងវាល្អមានព្រៃមានទឹកដាក់អីក៏ដោះតែពរដ្ឋអត់ទៅតឡាញ់ទេអរុយថាយកទោះមកបើនិយាយរឿងមូសទឹកដីរឿងការពារទឹកដីចូលនោះនេះអត់ទេមានតែហាកុំជួបក្បាលកុំទៅហាមសៀអាណាពីតែសៀគាត់ចឹងនិយាយតាពីកូនស្រីគាត់មករៀនសកលកុំចេះសៀរឿងគាត់កាន់ពອດមួយកុំចេះតែចែកដីដឹងលឺរឿងហ្នឹងតែអញកាត់កាល់ចោលនិយាយតា
ហើយគាត់អញ្ចឹងឲ្យគេត្រាញ់ដីយើងមិនបើគាត់ឈួនទៅអានោះថានិយាយរឿងកម្មផលវិស្រោមអញ្ចឹងហ្នឹងបាទពូថាបើផ្ទះខ្ញុំកំដរសម្រាប់មកកពុកខ្ញុំតែបោកចិត្តហ្នឹងឆែដើរពីណាមកវាចង់រូបវាមិនដុំថ្នល់ទេខ្ញុំនៅបាត់កើតខ្ញុំមិនឃើញដល់ដែរមិនដុំរុយចង់បកាត់ពូខ្ញុំបកាត់ហ្នឹងដែរណាគេបានសម្រាប់ថងមកមានបោះចោលទេជីកង3មករាប់ប្រឡូតនេះបោះចោលហើយទៀតវាស្រោមទៀតត្រឡប់មកវិញថាថាមានបនបាបមួយចំនួនហ្នឹងអើកលើមលើតែនឹងឲ្យផលក្នុងបច្ចុប្បន្នមិនតែត្រូវមានលក្ខខណ្ឌអាតួកតាវិញនឹងរស់ត្រូវអត់បើវារត់ត្រូវទេឲ្យផកកើតទេហ៎ផ្ទុយមកវិញបើវាយើងរស់នៅក្នុងប្រយោគកវិបត្តិអាណាឲ្យផកខាងណាម្ដងខាងក្រឲ្យផលខ្ញុំអត់ខ្មៃយើងបង្កើតពីថាកំពុងតែចាស់ហើយរត់ទៅចាស់ថែមវិញឯងកំពុងរស់នៅវិទានីហាក់បរទេសចេះតែជន់ឯងទៀតអត់ឈប់មួយជា2 2ជា3ពីចាំដូច្នេះអ្នកញោមនិយាយឆាប់យល់ថាបងញោមចង់ណាស់មកប្រើពាក្យជួយថាបងញោមចង់ញោមអ្នកធូរបងញោមចង់ឃើញមនុស្សអក្រក់ដែលធ្វើអក្រក់ឲ្យបានបាក់ដាក់ឲ្យផលណាញោមត្រូវព្យាយាមប្រមូលមនុស្សល្អក្នុងសង្គមនោះធ្វើមនុស្សល្អឲ្យខ្លាំងឧទាហរណ៍ក្នុងសង្គមខ្មែរចាប់ពីថ្ងៃនោះទៅនរណាធ្វើអក្រក់អីមួយបានទេម្នាក់ម្នាក់ទទួលយកបាននាំគ្នាប្រកតកម្មនាំទៀតលុបបំបត្តិនាំគ្នាចូលរូបស្ទុះទៀតមនុស្សអក្រក់អក្រក់រួចទេហ៊ានអក្រក់ធ្វើអីបន្តិចមួយឲ្យផលភ្លាមមកអត់ខ្លួនទេអត់មានឲ្យបលៃថាធ្វើការគេតាមចិត្តចឹងហើយទៅក្រៅឃុំអីចឹងទៅដើរលេងត្រកខៅអីត្រកឈួតអីចឹងហ៎ឃើញបាញ់គេថ្ងៃមុនលើដើរឧទោណាណោះឃើញគាត់លេង Facebook ឯណាណោះឃើញថ្ងៃមុនទៅដើរលេងនៅខេត្តណាណោះធ្លាឧទោមកអត់មានចុះហ៎ខ្ញុំមើលត្រកគេមើលដល់ពេលពលរដ្ឋគេណាគេចេះគេយល់ដឹងគេឆ្នះគ្នាគេត្រាញ់ទេចឹងមានណាមនុស្សក្រក់មិនរួចទេអានោះឲ្យគេថាមនុស្សក្រក់ធ្វើក្រក់បាបកម្មឲ្យផលប៉ុណ្ណាព្រោះសង្គមនឹងគេបានរៀបចំឲ្យវាទៅជាការរំលឹកបែបប្រយុទ្ធតែសម្បត្តិហើយហើយចង់លើកប្រយុទ្ធខ្ញុំទៅធ្វើអក្រក់ស្រុកអាមេរិកខ្ញុំទៅធ្វើអក្រក់ស្រុកជប៉ុនខ្ញុំទៅធ្វើអក្រក់នៅក្នុងសិង្ហបុរីខ្ញុំទៅធ្វើអក្រក់នៅកូរ៉េខាងត្បូងកុំថាដល់ណាខ្ញុំទៅធ្វើអក្រក់ស្រុកថៃអត់រួចទេអត់រួចទេតែខ្ញុំថៃអត់ចេះទុកនឹងយើងទេអត់ចេះបដិថាណាធ្វើអីទៅគឺយើងអើយរឿងរបស់វាអត់មានពលរដ្ឋថៃណាធ្វើចឹងទេខ្ញុំថាអាជាថាខ្ញុំតាមមើលអត់មានពលរដ្ឋថៃណាមួយថាណាធ្វើអីខុសហើយខុសប្រយោជន៍សង្គមឲ្យពលរដ្ឋណាឃើញហើយថាបាត់អេខ្ញុំទៅចេះរឿងអត់មានណាចឹងទេដូច្នេះរឿងធ្វើអក្រក់ក្នុងស្រុកថៃចាប់បន្តិចខ្ញុំថាដល់ណាខ្ញុំទៅទៅយួនខ្ញុំឃើញអស់ញ៉ានៅយួនរស់ពីអក្រក់ពីបាជីវិតទេអានឹងនិយាយពីស្រុកគេមានទោបាជីវិតណាមិនមែនឲ្យយើងស្រុកយើងកាត់ចឹងទេបាជីវិតមកអត់រួចខ្លួនទេមិនត្រីទេដកភ្លាមវាមិនមែនមកពីកតាអនុវត្តច្បាប់ស្រុកគេនោះវារឹងតែមួយយ៉ាងមកពីពលរដ្ឋគេនោះផងតែយើងអត់ផងអើយនិយាយទៅយើងមកបានតែនិយាយដល់ពេលយើងទៅចောက်ឲ្យមនុស្សក្រក់ធ្វើអក្រក់បានផងអត់ទេមិនបានផលទេបើប្រទេសនេះរស់នៅច្រើនដោយវិយោគវិបត្តិវិបត្តិតាំងពីកំណត់ឡើងណាធ្វើអក្រក់ចាក់បាបឲ្យផលឲ្យលេងសត្វចំចំអើបាបឲ្យផលមែនទៅរកបញ្ញុំរេងឲ្យផលនោះវាជន់ឯងពលចំនួនហើយនោះនេះគិតយ៉ាងលេង80%បានអីនៅម្ដងអក្រក់ណាមានបាបបៃផលតោះនេះដូច្នេះទូនីតិបបាក់បន់មួយទៀតធ្វើទូនីតិឧបត្ថម្ភលឹបលឹបលឺឡោតែទេតែមានលក្ខខណ្ឌបើឯងរួចត្រូវអញឲ្យផលបើឯងរួចខុសទេអស់ទៅទៀតទៅខ្វៀងបាត់ហ្នឹងយ៉ាងណាយកមកឧទោសថាអតីតកាលខ្ញុំធ្វើបន់ប៉ុណ្ណាតែបច្ចុប្បន្ននេះកើតមកក្នុងប្រទេសវិបត្តិយើងកើតមកក្នុងប្រទេសមួយដែលមនុស្សពត់នឹងវិញបរិយាតែកំណត់ឆ្កោងឆ្កោងសំដៅខ្លួនយើងនោះមិនបាច់ទៅខ្វល់ខ្វាយទៀតណា
មានកឋិនឬក៏ចៃវរកម្មឬក៏បច្ច័យ4ឬក៏ស្អីណាដឹកតកាលរៀនឆ្នាំរបស់យកឯណាមហត់ផលអីទេបាទទេនៅនោះមានអក្រក់ទេដែលយើងធ្វើពីណាមកទៅផ្លិចឲ្យផលហើយឯងផ្លិចតាំងពីណាមកមកលៀនចិត្តហើយតាមមកដល់ហើយនោះមើលថ្មៃពលពលយើងងាប់ប្រងគ្នាថ្មៃនោះពុំមានរួចចៃដន់ទេណាបើយើងគិតពីហេតុផលបច្ចុប្បន្នថាមុននឹងមានពលពលកើតឡើងថ្មៃកំពុងរៀននិយមយើងរួចយ៉ាងម៉េចរួចណារួចអីទៅបែកគ្នាជា3ជា4ដល់ពេលយកបកើតជារបបសាធារណរដ្ឋមកក្រុមការពារជាតិមកក្រុមទៀតគិតទៅពីការពារដាច់វាយល់កែណាចប់ចប់អាអ្នកការពារជាតិនោះក៏លេបាត់ទៅហើយគេចោលតែក្បត់ជាតិទេងាប់ទៅនោះដល់ពេលយកចោលចូលម្ដងម៉ែក្រហមចូលភ្លុកហើយឯងពលរដ្ឋមួយចំនួននោះចូលរួមស្មៃក្រហមទៀតចេញមកព្រៃនោះចេញយោចេញយោជើងកង់ឡានអំស្មានគេទៅជើងកង់ឡានទៅហើយគាត់ដឹងអីណាចូលរួមស្មៃក្រហមនោះចេញយោដាច់តាវិញហើយជាដើមណាគាត់សាដល់ពេលម៉ែក្រហមចូលក្រុមម៉ែក្រហមនោះមានតែខ្មែរណាយួនផងចិនផងទៀតមានអីងាប់ប្រងគ្នាដូចតែពេលយកកិច្ចបាក់រួមនៅយុលស្ថានភាពស្រុកគាត់ដឹងណាគូគ្រប់ត្រូលគូគ្រប់ត្រូលណាចូលរួមគូចូលរួមអានឹងនិយាយពីប្រយោគកិច្ចវិបាកអាចជាមូលហេតុធ្វើឲ្យងក់លក់បាច់លក់ត្រីរួមគ្នាហូបកំដឹងមកមកប្រមងក់គ្នាថ្មីនោះអស់លីងដកកញ្ចក់ផងគេអីផងអត់មានរួចខ្លួនមួយណាអ្នកតន្ត្រីអ្នករបាំអ្នកចម្រៀងទាំងពីលោកសងឡើងទាំងអ្នកចេះអ្នកចេះចេះបង្កើតក្នុងផ្ទៃម្ដាយថ្មីនោះរួមគ្នាស្រកអូណាគេជីជនហោះរួចហ្នឹងបើវិញបានបាច់ត្រីមួយគ្នាហូបដឹងថាយ៉ាងទៅតែបើចិត្តតាញមកគិតណាតែយើងមើលបច្ចុប្បន្នវិញមុនហ្នឹងមុនកើតថ្មីក៏ទេតែយ៉ាងរស់នៅខ្លះរៀនអើយចេះអីណាកើតអីកើតទៅការដឹកនាំមករត់សម្ដែងហ្នឹងមិនដឹងល្អមិនដឹងក្រក់ណាគ្រប់ត្រមគូគ្រប់ត្រមដឹងអីដល់រោចៃនៅទៅនេះចឹងស្ពះធុំស្ពះទៀនក្រាបដុំថ្មហើយគេទូអាចឲ្យដងទឹកលៀងជើងយកផឹកអីចឹងដឹងប្រឹងដល់ពេលត្រូវការបញ្ហាជុំណោមដែរយ៉ាងអញមយ៉ាងបាក់បនមួយទៀតឲ្យទូនទៅទីបែបឧបត្ថម្ភមានលឹបលឹបលលហើយក៏មានលក្ខខណ្ឌផងណាមុខឯងហ្នឹងឲ្យផលទៀតពូយ៉ាងណាឲ្យផលល្មិចតែទុយវិញយប់បើយើងនោះប្រឹងចេះតែជីវិតចេះតែដាក់ហ្នឹងចេះតែមានរឿងអល្អៗកើតឡើងចេះតែដល់ពេលយើងប្រឹងនឹងអស់ចេះចូលវិញចុះដល់ពេលឯងខ្ជិលឯងចាប់ហ្នឹងចេះតែមានរឿងញាក់ញាក់មកមកក្រោយព្រួតគ្នាទៅថ្ងៃណាដាក់គ្នាទុកចាំមកតម្រក់មកហ្មងឯងពូអាយ៉ាប់ហ្នឹងសោះមកមានស្អីចូលមកឲ្យធូរវិញអត់ទេមកបាទទុយវិញពេលយើងប្រឹងចេះអ្នកបញ្ហាបណ្ណាឲ្យរឿងបណ្ណាដល់ពេលយើងប្រឹងចេះនេះសោះជាធូរយល់ទេតែពេលហ្នឹងបានណាខ្ជិលតែទៀតបងយល់បានណាពូថ្មឡាយទៅពូមកហើយកាមុតគាត់ចូលស្ដាប់ដូចឆ្នាំញោមបញ្ជាក់បន្តិចថាមនុស្សអក្រក់ដែលយើងថាណាយើងថាណាទេនិយាយទស្សនៈទេមនុស្សអក្រក់បើចង់ឲ្យផលអក្រក់ឲ្យផលហ៎អូតោះមកប្របាត់ឲ្យផលនិយាយបើថាឲ្យបច្ចុប្បន្នមានទេតើអ្នកណាទៅដែលជាអ្នកដាក់ទោសមនុស្សអក្រក់បានតំណាងឲ្យតំណាងឲ្យផលបាក់របស់មនុស្សក្រក់តែតាគឺមនុស្សល្អមានតែសង្គមនឹងមានមនុស្សល្អច្រើនមនុស្សឆ្នះឆ្នៀតមនុស្សចេះដឹងមនុស្សយល់ការមនុស្សចូលរួមច្រើននេះថ្ងៃក្រោយមនុស្សក្រក់អើកក៏រួចទេអត់មានណាមួយខ្លួនបានទេហើយមានអើកមកឲ្យផលមកមនុស្សល្អអ្នកដាក់ទុំមកក្រក់អត់មានជំនាញណាដល់ខ្ញុំនឹងមើលស្រុកគេអញ្ចឹងបើខ្ញុំទៅនៅស្រុកគេខ្ញុំមិនត្រូវពលផ្សេងទៀតការសង្កត់របស់ខ្ញុំអីស្រុកគេបានទេណាធ្វើក្រក់បាក់ឲ្យផលមកស្រុកអាមេរិកបានទេណាធ្វើក្រក់ណាក់បាក់ឲ្យផលមកមែនទេ
ផ្សេងដល់ពេលស្រុកយើងអ្នកធ្វើអក្រក់ដាក់ឲ្យហោមកយូរហ្មងគាត់នឹងឃើញតែផ្លាយទៅនៅតោះឥឡូវយល់អត់អឺប៉ណ្ណឹងទៅចាស់ស្មាឈប់ញ៉ៃឥឡូវខ្ញុំសួរម្ដងខ្ញុំមានអីចង់សួរដែរមានអត់ខ្ញុំតែការសួរសួរបានណាដបងដៃដបងដៃកែការសម្គាល់របស់ខ្ញុំបន្តិចទៅកែការសម្គាល់របស់ខ្ញុំបន្តិចថាមានដំណោះល្អទេទៅយូរខ្ញុំឃើញដល់ពេលយើងរកស៊ីមិនខុសច្បាប់យើងមិនទៅលួចប្លន់ណាយើងរកទៅអាចារ្យតែអ្នកប្លន់គេអ្នកសម្លាប់គេអ្នកលួចគេនឹងតែយូរទេ10ដង9ដងបានដាច់ដល់លើកទី10ចូលគុកងាប់បាត់មានអ្នកដេកតាមផ្ទះអ្នករៀនអ្នកសូត្រនេះសិតត្រឹមត្រូវទេរួនយូរជើងខាងរួនតែយូរទេហោះតោកាត់គ្នាទៅមកទៅមកបាត់វាក៏ផាំងរួនប្រដាក់រួនយូរខ្ញុំមើលដល់រួមកុំមើលជ្រុំទូទូខ្ញុំចាប់មួយពីរទីចង់មកជុលយកមកមើលដល់រួមពីហូបលោកបងយ៉ាងនេះណាក្រក់កូកើគេដែររួមទេតោះអ្នកមជុំអ្នកមកខាងល្អវិញមករួនញ៉ាកែការសម្គាល់ណាកែការសម្គាល់ចេញអោះឥឡូវបងយកចាក់មកជ្រុងយកមកមើលចាក់មកជ្រុងយកមកមើលពិតតែឃើញយ៉ាងម៉េចអ្នកខ្លះគឺអក្រក់តែឡាក់តាក់ឡើងយករូបបានយូរទ្របចេះតែមានមកវិញមកពីពលរដ្ឋឲ្យច្រើនរស់នៅក្នុងប្រយោគកិច្ចពិបាកទៅមកវិញមកពលរដ្ឋឲ្យច្រើនជំនះឲ្យមករស់នៅក្នុងប្រយោគកិច្ចសម្បត្តិវិញណាទើបអំពើអក្រក់ហ្នឹងវាលឹកទៅវិញហើយវាឲ្យផលព្រាមប្រាក់ឯណាគឺវាតែវាអនិច្ចាអីរបស់យើងនោះគេគិតថាអើនរណាធ្វើបាបអីធ្វើអក្រក់អីដាក់ទៅវាទៅតាមយមរាជដាក់ទោសវាទៅអើទ្រាំតែយមរាជមកដាក់ទោសនោះវាជន់កោឯងពលជំនន់ដូច្នេះបានអាត្មានិយាយបែបលាយផងថាមានដំណោះស្រាយទេដាក់ទោសនោះប្រក់ហើយរឿងងាប់ទៅយកតាយកទៅចាំគិតទៀតប៉ុន្តែបើនៅរស់មើលនោះល្អអ្នកដាក់ទោសនោះប្រក់ខ្ញុំមើលសពថ្ងៃរដ្ឋតាក់ទោសទៀតរដ្ឋស្មើនឹងតំណាងរបស់រដ្ឋសកម្មភាពរបស់រដ្ឋស្មើនឹងពលរដ្ឋទីអ្នកធ្វើនោះធរដោយណាមួយប្លន់គេនឹងចាប់ដាក់គុកបើគុំធានារដ្ឋចាត់ការខាងចាត់ការយមរាជចាត់ការដូចអ្នកបាញ់គេមុនហ្នឹងបើរដ្ឋចាត់ការយមរាជមកចាត់ការគាត់ចឹងហ្នឹងអត់ទេយើងមិនថាមានរុករោទេដាក់ទោសរុករោតែយើងវាអត់យល់ទៅគួយដេកចាំឲ្យបានបនឲ្យផលឯណាគាត់វិធីឲ្យផលបោះបាបបន6បែបស្មើនិយាយតែ2 3ទៀតចិត្តនិយាយគាត់ឆ្លងនិយាយហើយខ្ញុំចង់សួរអីទេខ្ញុំមិនដឹងជាអ្នកនៅស្ដាប់មានមកអ្នកទេនេះ Facebook ថ្មា Live អត់ឃើញចំនួនអ្នកមើលហើយខ្ញុំដេកអស់ហើយដល់វាអត់បង្ហាញថាអ្នកមើលប្រហែលអ្នកហើយជុំជ្រៅពីដល់ខ្ញុំត្រូវការសួរអីដែរបើមិនសួរទេខ្ញុំត្រូវការសួរបើសួរទៅបានណាបើសួរបានមានមានមានអីចង់សួរអីដូចមិនសួរចង់សួរសួរបានណាអានឹងតបឬក៏ប៉ុណ្្នឹងចឹងមានមានអីចង់សួរទេខ្ញុំមានមើលអាឆៃមើលគឺមិនលឺទេលោកគឺវិស្វកវាអត់ទៅលីដូចเพจប្រភេទអាចទៅលីទៀតណាចង់សួរសួរបានមានទេខ្ញុំមានទេបិណ្ឌសួរបានណាបានស្អីបានដៃញឹកញាប់
ពេលយើងសិក្សាពិចារណាទៅលើកម្មផលកិត្តវិភាគវាឲ្យល្អទៅយើងយល់បានយល់បានងាយអត់សង្ស័យទេហើយអាចនិយាយបានថាកើតសធានឹងរឿងកម្មផលទីមុនយើងមិនទៅភ្ញាក់ផ្អើលខុសទៅណាបាយគុំកណ្ណាដោះស្រាយរឿងអាយុវត្តនកុមារថាព្រះពុទ្ធដោះគ្រោះឲ្យយំសុខផលដើម្បីវិនិច្ឆ័យរឿងនឹងបានគឺតើយំច្បាស់រឿងអាយុវត្តនកុមារនឹងដំណើររឿងវាឥឡូវនិយាយកាត់នេះឥឡូវបានចំនួនយំមួយហើយចំនួនចាត់ទុកថាយំសុខផលសួរជួសអ្នកផ្សេងចាត់យើងមើលចំនួនគាត់អាយុវត្តនកុមារឬវត្តនកុមារឬថែបរបស់គាត់ចារដ្ឋកាលយូរហើយគាត់ធ្លាប់ធ្វើបាបកម្មជាប់ពីវិរិយជាមួយនឹងបុគ្គលម្នាក់ដល់ពេលបច្ចុប្បន្នជាតិរបស់គាត់ហ្នឹងម្នាក់ដែលចងពីគាត់ហ្នឹងកើតជាយៈកើតជាអមនុស្សហើយអមនុស្សហ្នឹងស្គាល់គាត់ដឹងទៀតដឹងថាម្នាក់ហ្នឹងគឺម្ចាស់ពីរបស់ខ្លួនហើយចង់តែសម្លាប់ឯងដល់ពេលអញ្ចឹងរឿងរ៉ាវនឹងវាប្រកាសទៅដល់ញាណរបស់ព្រះសម្ពុទ្ធថាក្មេងនឹងរស់អត់យូរទេតែនិយាយថារស់មិនយូរនោះដូចថាអីដូចថារឿងហ្នឹងបើវាតោះកើតណាដូចយើងដឹងថាអូមានឃាតករម្នាក់សម្រាប់ទៅរកគ្រួសារឯងគ្រួសារនឹងរត់ជួយយើងអ្នកដឹងពូថោឯងដល់ពេលយើងមិនយាយអូគ្រួសារនេះរស់បាន10ថ្ងៃរស់លើ10ថ្ងៃគ្រួសារដល់ថ្ងៃក្រោយដល់ងាប់តែយល់ហ្នឹងបានអត់ទាន់កើតទេរឿងវិភាគខាងមុខទេដល់ពេលអញ្ចឹងរកវិធីជួយរកវិធីជួយជួយរបៀបម៉េចសំដែងរឹតទៅជួយឬក៏ទៅពាំងឬក៏ទៅធ្វើអីខុសទៅដងបានទេអត់ទេនឹងទៅធ្វើម៉េចប្រសាងពុទ្ធបងជាអ្នកប្រាជ្ញបងយល់ពីដំណើរហេតុផលរបៀបថាបើប្រេងនឹងវាចិត្តអស់វាចិត្តបើថាជាគៀននឹងវាចិត្តអស់ប្រេងអលត់មកពី10ជុំបើយើងចង់ឲ្យតយើងទៅលោកចាក់ប្រេងថែមកន្លងនេះទៀតទៅវាបន្តទៀតមិនទេព្រោះវាបើកបើវារលត់វារលត់ប្រអស់ប្រេងអញ្ចឹងបើយើងទៅចាក់ជួយភ្លើងហ្នឹងមិនមែនទៅជួយជុំភ្លើងថ្មីទេយើងទៅចាក់ប្រេងបន្ថែមទៅតហើយផលព្រះអង្គក៏ប្រើពិភពសងមានព្រះរហន្តផងមានអីផងហ្នឹងឲ្យទៅសូនព្រះបរិទ្ធសូនធរនៅផ្ទះក្មេងហ្នឹងហើយដាក់វេនគ្នាសោតអត់បានគ្រប់7យប់7ថ្ងៃសួរហេតុអីវាពាក់ព័ន្ធរឿង7ហេតុអីព្រោះប្រសាពុទ្ធអង្គដឹងថាក្នុងចន្លោះ7ថ្ងៃហ្នឹងគឺជាចន្លោះដែលរយៈនឹងអាចមានការអនុញ្ញាតពីសំណាក់របស់ខ្លួនឲ្យមកទៅនឹងបានផុតពីថ្ងៃហ្នឹងអត់លែងបានទេឱកាសរបស់គាត់គឺប៉ុណ្្នឹងឱកាសរបស់គាត់ដែលអាចមករកក្មេងហ្នឹងបានតែ7ថ្ងៃទេពួកយាយហ្នឹងគាត់រស់នៅក្នុងការគ្រប់គ្រងមកលែងបានគាត់អានឹងគាត់ទទួលបានការអនុញ្ញាតតែប៉ុណ្្នឹងទេអមរុគេរស់នៅក្នុងលក្ខណ្ឌចឹងគេមានលក្ខណ្ឌរបស់គេអូថាបើគេរស់នៅក្នុងតំបន់ណាចឹងដីក្នុងតំបន់នឹងប៉ុណ្ណោះតែគេអាចធ្វើអីបានដែរផុតពីនោះបានដែរអូថាដើមឈើមកដើមបើសិនបើទទួលបានការអនុញ្ញាតថាណាចូលទៅអាចចំណាប់បានបានតែត្រូវដើមឈើនោះឯងត្រូវមកលុបវាហ៊ានចេញទៅពីមកលុបនោះអាចតែគេកើតមិនមែនចេញទៅធ្វើមិនដើទេប៉ុន្តែវារោគតនកម្មឬវាដូចថាយើងរស់នៅមានមេយើងជាកូនចៅមានមេមួយមេអនុញ្ញាតឲ្យយើងប្រើសិទ្ធិអំណាចរបស់យើងនៅក្នុងខែតែណាអ្នកនោះខែដៃនោះមិនដឹងគាត់វានោះបានទេណាហេតុផលរឿងហ្នឹងគឺចាស់ដល់ពេលយៈហ្នឹងគាត់អមនុស្សហ្នឹងគាត់ទទួលបានការអនុញ្ញាតឲ្យធ្វើអីក៏បានដែរតែ7ថ្ងៃហ្នឹងទេដល់ពេលចូលមកតែ7ថ្ងៃហ្នឹងគេចោតចុះហ
ែបានចោលចោលពូប្រសាពតបងយល់ពីតំណាងហេតុថាពេលដែលឲ្យភិក្ខុសងទៅសោធម៌មិនជប់មិនឈប់ក្នុងវិញ7ថ្ងៃឲ្យព្រះភិក្ខុសងសម័យមុនមិនមែនដូចលោកយើងណាតែព្រះរហន្តផងរាល់សកម្មភាពនៃការនិមន្តទៅសោតបរិទ្ធរបស់ព្រះរហន្តក្នុងទីណាអមនុស្សដែលមានសក្ដិធំទាំងឡាយក៏ទៅក្នុងទីនោះដែរលោករដ្ឋបាលសម្ដេចសងមានគុណធម៌លោកអ្នកប្រាជ្ញមួយទៅទៅណាមានញោមញាតដែលជាមន្ត្រីជាអីរបស់គាត់ទៅក្នុងដែរហើយទៅហែហោមលោកចុះយើងលំអិលមកចុះចុះនេះដល់ពេលអញ្ចឹងពេលដែលវិខុសងទៅទេវតាសក្ដិធំសក្ដិធំថាវាមានទួសក្ដិធំជាងអមនុស្សយ៉ាងហ្នឹងវាច្រើនណាស់ហើយទៅរហូតទៅរហូតដល់ចុះតែចុះចុះកើតទេវាធ្វើឲ្យ7ថ្ងៃរបស់គាត់នឹងសក្ដិធំបាត់ទៅ7ថ្ងៃរបស់គាត់នឹងគ្មានបាត់ទៅចាប់ទុកថាប្រសាមគាត់ព្រះអង្គបានធ្វើសកម្មភាពមួយជាជំនួយបែបប្រយោគកសម្បត្តិប្រសិនអត់មានវិខុសងទៅទៅរំខានអត់មានអមនុស្សទៅរំខានក្នុងវិញ7ថ្ងៃហ្នឹងទេអត់មានប្រយោគកសម្បត្តិត្រង់ទៅហ្នឹងទេថ្មីហ្នឹងអាចនឹងងាប់ដែលវាឧទោបស្មាជាសមត្ថកិច្ចហើយស្មាដឹងថាគ្រូសាហ្នឹង10ថ្ងៃក្រោយមានគេមកធ្វើស៊ីហើយបើអាចជួយបានជួយមិនណាតាកូនចៅរបស់ខ្លួនឲ្យទៅលេងចាស់ហ្នឹងទៅទៅលេងបានហើយទៅលេងចាស់ក្នុងហាមចេញទៅដេកលេងទៅនៅជៀមនោះ10ថ្ងៃទៅរឿងទៅវាអញ្ចឹងហ่ะមែនបល័យមែនរិទ្ធរបស់ព្រះហ្នឹងគឺស្អីស្អីស្អីហេហើយយើងគួយតកាត់យល់លោកសោធោះបកកែអាចដេញគ្រោះដេញផលបាបអីសោប្រុចប្រុចទៅខ្លុំទឹកមាត់ទៅបាច់ការទៅបាច់ផ្លិតទៅបក់ផ្លិតទៅដាក់ទឹកកដំទៅជួយឲ្យវាយ៉ាងហ្នឹងទៅរួមជុលតោះណាជារឿងហេតុប៉ុណ្ណឹងមើលមកចាក់ធនូទទួលយកបានទៅឯណាមចាក់ធនូទទួលយកបានទៅខ្ញុំក៏មិនខ្ញុំក៏មិនមួយមើលកណាមួយបើថាបើមិនទទួលបានក៏យល់ទៀតជួយបែបប្រយោគកសម្បត្តិជួយសាងសកម្មភាពឲ្យចូលទៅហើយបើយើងនិយាយថាតើបើនិយាយពីក្មេងហ្នឹងវិញតើកត្តាដែលក្មេងហ្នឹងអាចរួចខ្លួនអាចនិយាយពីកត្តាខ្លួនឯងទេអាចនិយាយបានថាតើក្មេងហ្នឹងគាត់អាចរួចផុតពីគ្រោះទៅនឹងដោយសារអំពើរបស់គាត់ខ្លួនឯងផ្ទាល់ថាដោយសារគាត់ឯងហេតុបានចំដោយសារគាត់បានសាងបុណ្យកុសលមកល្អហើយកើតគាត់កើតចំតកូនដែលតកូននឹងស្និទ្ធស្នាលនឹងពិខុសផងដោយសារភាពស្និទ្ធស្នាលរបស់ពិខុសសំជាមួយនឹងគ្រូសាគាត់គ្រូសាគាត់ជាពុទ្ធសាសនិកដូច្នេះទើបទទួលបានសិទ្ធិអនុញ្ញាតឲ្យពិខុសសំទៅនិមន្តសូមកបរិទ្ធផ្ទះគាត់នោះមានរឿងតូចណាស់ផ្ទះណាដែលអាចនិមន្តពិខុសសំបានទៅពេលថ្ងៃទៅមើលវាទៅផ្ទះពុទ្ធសាសនិកឧបត្ថម្ភពុទ្ធស្ងាយយ៉ាងណាណាដោយសារបច្ច័យនៃការរត់អានស្តាប់បរិទ្ធរបស់គ្រូសាគាត់ហើយនឹងសារផលបន់របស់ក្មេងនោះដែលកើតជាពីការធ្វើរបស់ខ្លួនឯងធ្វើឲ្យក្មេងនឹងកើតក្នុងម៉ែឪដែលមានទ្ធភាពបែបហ្នឹងកើតចំម៉ែឪដែលមានស្គាល់សពរបស់បែបហ្នឹងទឹកបង្ខិតបានទៅជាប្រយោគកសម្បត្តិអ្នកពងអក្រក់ចង់ចូលទៅរកចោលចោលរឿងវាចំដាក់បានទៅខ្ញុំចាស់ទៅនោះមកនិយាយរឿងសកតនេះណាតឡើងមុខកឡាំងមកឯសាចង់ខ្ញុំយល់ទេតែបើខ្ញុំមកសួរផ្ទាល់អាចយល់បានជ្រៅជាងនេះតែតាមឡាយខ្ញុំនិយាយប៉ុណ្ណឹងចុះខ្ញុំចង់យល់ហេតុផលនេះចឹងណាខ្ញុំមានឆ្ងល់ទៅបានណានៅប៉ុណ្ណឹងមួយតែមើលមួយពីរទៀតយើងវាមិនយល់អីចេះតែពាក្យថារំដោះគ្រោះហើយចេះតែយល់ថាមកខាងគេដែលមានគ្រោះមកខាងនេះទៅរំដោះតាមរយៈសោតតាមរយៈបាច់ការតាមរយៈទឹកបាច់ទៅរហូតដល់ការរឿងលប់ឡែកលោកមួយជីងកង់ឯមុនបកផ្លិតនឹងរំដោះគ្រោះខ្មែរហ្នឹងណារហូតដល់រំដោះគ្រោះស្រុកយើងអូយកមកស្រុកយើងមិនថាថាក្នុងកលៈទេសៈណាដែរមិនអីទេបងប្រហែលនឹងប្រងាត់ផ្លូវចិត្តនឹងតែមកជួហងហ្នឹង
អូយស្មៃបានគិតយ៉ាងអរណាស់ទោះជាយ៉ាងណាក៏បីដែរដេកតែឯងរាល់គ្នាអើមិនយ៉ាប់មិនយ៉ាយមិនអ្នកស្នេហ៍មិនទេទោះជាប្រឡាក់ទេសណាឬអីដែរណាប៉ុណ្ណោះពេលនោះពេលងាប់តោះឡើយហើយណានិយាយបានទេនិយាយកើតត្រូវនំមួយគ្មានរបស់គ្រូឯកើតទេគឺអាចអីទឹកមានផឹកផឹកទឹកតពាំងទឹកបឹងនោះប្រហែលបកការរស់អង្គុយពេលនំគ្នាកវិទៅក្បាលនោះពេតណាថាពេតនិលាការខាងណាពេតខាងណាទេពេតប្រត់ឬពេតឯកជនអង្គុយទៅកវិក្បាលណាអើយអញណែនាំវាក្រសួងផងអីផងអនាម័យផឹកស្អាតដេកស្អាតរស់នៅស្អាតប៉ុណ្ណោះហើយដល់មិនអាចទប់ស្កាត់រស់បានហើយនំតដងទឹកយកមកផឹកគ្រប់ទឹកគ្នានេះតែជារោគជាអីអាមានអ្នកចូលប្រឡប់មានអ្នកគេជួលប្រើទៅប្រឡប់ទៀតខ្ញុំជាហើយខ្ញុំពីមុនបាក់ជើងដើរបានអីចឹងដែរវាចេះជួយប្រឡប់នេះទេខ្ញុំណាមរកខូចវាចេះជួយព្រួតគ្នាចឹងទៀតវាបកកែមានអាសិល្បៈមួយទៅប្រងប់អតិអរំរបស់មនុស្សល្ងងមើលតែមនុស្សប្រងកំរើកចេះគិតមិនទេវាទៅប្រឡប់ខ្ញុំជាអស់កណោថ្ងៃមុនរកសេងបានសោះរកផឹកទឹកអាចទៅគេទិញរបស់មហាហ្នឹងចឹងវាស្រោមអ្នកលក់ទៅបានខ្នោទៀតអូយកមកយកមកខ្ញុំចង់លក់ដាច់ដែរតែដែរណាជួយឈ្នះពួកវាគួយប្រឡប់នេះអញ្ចឹងកណាខ្វែងគុំគុនចាត់ពេលគុំយើងសពថ្ងៃឆាក់បាក់ច្បាក់ទៅវិញឆាក់ផ្លិចបោះបងតាមពេលវេលាមកដឹងជាវិធីណាវិធីរៀនពួកមានតម្រូវក្នុងគងដែលឆាក់បាក់ច្បាក់អាត្មានិយាយយកមែនថាអ្នករៀនខ្លះហានមិនបាក់ច្បាក់ទេប៉ុន្តែកណាសតិបញ្ញារបស់យើងតិចវិជាបច្ច័យធ្វើឆាក់បាក់ច្បាក់គ្មានណាមួយមិនខ្លាចទេគ្មានណាមួយមិនទេបាក់ច្បាក់ទេប៉ុន្តែនៅក្នុងមនុស្សដែលមានការយល់ដឹងស្គាល់មុខស្គាល់ក្រៅដឹងចេះគិតវែងឆ្ងាយវាមិនងាយបាក់បាទទេប្រមាណជាឆាប់យល់អូថាតើបងយងក្មេងតូចតំណាងឲ្យនោះលងណាឃើញតែទីងមកបាក់បាទអូយមកឲ្យធំមកងាត់កណាត់ហ្នឹងណាដល់ពេលយើងភ្នែកមុតយើងមើលទេទីងមកងាត់កណាត់ហ្នឹងបើយើងដើរចូលព្រៃដល់ឈើធ្លាក់ខ្លាចអីបើយើងធ្វើមួយបរាជ័យមនុស្សមានការយល់ដឹងវាថាមកបើយើងធ្វើផ្លាត់យើងសាក់ធ្វើញ៉េះម្ដងមើលលែងអីដូចជាបាក់បាទតែមនុស្សរបស់គឺបាក់បាទបាក់បាទមែននោះខ្ញុំលើកបាក់បាទមែនដូច្នេះតើមានវិធីណាបដកឆានទៀតដេកដេកទៅឆានទៀតដោះទេដេកដេកទៅចិត្តរឹងអត់ទេខ្ញុំមានការរៀងទៅតាមដល់យល់ថាម៉េចឲ្យតែខ្ញុំរៀងទៅច្រើនឲ្យតែខ្ញុំរុញកូនរៀងទៅឆានឆានទៀតនឹងមានជាមួយភាពរងាន់មានជាមួយអត់មានឆានទៀតនឹងភាពរងាន់ផ្លូវចិត្តឯណាកើតក្នុងមនុស្សទេវាកើតចេញតែចំពោះអ្នកយល់ទេដូច្នេះវិធីដោះស្រាយមានតែមានរៀងទៅពលរដ្ឋយើងរៀនសូត្រច្រើនមកមិនមិនណាស់ខ្ញុំរៀនសូត្រនេះផងបាក់បាទហ្នឹងហើយលោកគ្រូនិយាយអំពីអន្តរកម្មអើខ្ជិលនិយាយខ្ញុំអន្តរកម្មឯទេឆ្ងាយពេកអន្តរកម្មហ្នឹងគេនិយាយពូថោថាបើផែនដីមួយមានអាយុ100ឆ្នាំចុះឧទ្ធរទេណាមកឧទ្ធរទេចាប់តាំងពីផែនដីអឺកកើតពូថោផែនដីមួយដូចដុំបាល់ឬដៃខ្មាច់ហ្នឹងកំពុងកើតកំពុងកកានកំពុងកកកំពុងរឹងកំពុងរាវថ្ងៃក្រោយមកយូរយូរទៅវាទៅជាផែនដីមួយអាចសះរុណៅបានមានព្រៃមានព្រឹក្សាមានទឹកមានខ្យល់មានអាកាសធាតុមានសះរុណៅដល់ពេលយូរយូរទៅវាចាប់ដើមពុកផុយទៅវិញណារហូតដល់ឆេះដូចដុំដុំអស់មួយឆេះឆេះនេះដល់សោះរត់បែកឃ្លាយទៅក្នុងកាក់អស់សល់តែខ្យល់ទៅទេរយៈកាលប៉ុណ្ណឹងហៅថាមួយផែនដីរាប់ប៉ុណ្ណឹង
រកតាំងពីអាកំពុងកកើតអាកើតហើយតាំងនៅអាចាប់ដើមពុកហុយទៅវិញរហូតដល់សោះសោះសោះហត់បែកធ្លាយសូន្យទៅទេប៉ុណ្ណឹងមួយហេតុអីដល់ពេលអន្តរកម្មហ្នឹងគេនិយាយអំពីអាយុកាលដែលពុះជ្រាកពូតោថាបើខែដីមួយមានអាយុ100ឆ្នាំអន្តរកម្មហ្នឹងប្រហែល20ទៅ24ដងអញ្ចឹងមកគឺ20បានដងគឺ100 25ដងណា25ដង25ដងស្មើនឹង100អន្តរកម្មហ្នឹងគឺជាអាយុដែលគេពុះជ្រាបផែនដីមួយទាំងមូលឲ្យទៅផ្នែកណាច់របស់វាតើគេពុះជ្រាបយ៉ាងម៉េចផែនដីមួយគេចាត់ចែងជាកាល4អាកាលដែលវិនិច្ឆ័យមួយដែលស្មាននិយាយមិនណាអាកាលដែលកំពុងវិនិច្ឆ័យមួយអាកាលដែលវិនិច្ឆ័យឲ្យសោះសោកទៅទេស្ងាត់ឈឹងមានតែលំហមានតែអំអងព្រលីអវកាសត្រង់ទៅវាកវិញអាសោកទៅទេនឹងមួយអាកំពុងតកកកកនឹងមួយអាកំពុងតាំងនៅឥឡូវនឹងមួយ4អន្តរកម្មធំៗហើយដល់ពេលក្នុង4ហ្នឹងយកមួយហ្នឹងទៅពុះទៀតកើតទៅជាអន្តរកម្មតូចៗទៀតតោះណាមួយផែនដីមាន4ដំណាក់កាលវិសាបាលីមានវិវត្តកម្មសង្វត្តកម្មសង្វិវត្តកម្មសន្ធិតិកម្មខ្ជិលនៃបាលីបាក់ស្ដាប់មានអាកំពុងតាំងនៅមានអាកំពុងបែកធ្លាយមានអាសូនទៅទេមានអាចាប់ដើម4ធំធំស្មើជាលើកដៃ5 4ណាហើយយកមួយហ្នឹងណាយកមួយឧទោសក្នុងពេលតាំងនៅក្នុងព្រះ11ពុទ្ធត្រាស់អស់5ដែរវិញយក4ទៅពុះជាកាលទៀតតែមួយនឹងអាចពុះអរមាកាលពេលថា20ហ្នឹងតែពុះបានជាប្រមាណទៀតមកពុះជា2 5ដងពី10ដងហ្នឹងទៀតទៅពុះយ៉ាងទៀតកងកនហ្នឹងទៀតអានោះអន្តរកាត់អូនយល់ទេនៅក្នុងពេលឥឡូវយើងកើតចង់អន្តរកាត់ណាក៏មិនដឹងប៉ុន្តែយើងគ្រាន់ដឹងថាយើងកើតនៅក្នុងអន្តរកម្មធំមួយគឺផែនដីកំពុងតាំងនៅប៉ុន្តែអាតាំងនៅនឹងប្រវែងណាពុះចេញជាប្រមាណហើយយើងកើតចំចន្លោះទីប្រមាណយកដឹងឯងមួយអន្តរកម្មធ្វើម៉េចលោកគ្រូធ្វើយ៉ាងណាឲ្យក្មេងៗក៏សង្គមសាឬសង្គមគឺពួកគាត់ក៏រឿងសាស្នេហាតែរឿងនឹងហេតុអីបងគាត់មានស្នេហាណាស់មិនគាត់ស្អែស្នេហាឲ្យស្អែនោះទេអីតោះលោកអូនជួយបញ្យល់ផងទៅរឿងស្នេហាមានស្អែអីចឹងទៅគាត់ទៅបើក្មេងបញ្យល់ដល់ស្អែរឿងផ្សេងណាស់ទៀតហើយរឿងធ្វើមិនឲ្យក្មេងៗទៅគិតនោះក្មេងៗនោះដូចដឹងធ្វើមិនទេពួកហើយបានខ្មាឆ្លាក់ដល់សាទៅចឹងដូចថាវាជាភិកវីជាស្អីដូចថាទាំងអស់គ្នានោះត្រូវទោះគាត់ត្រូវបងគ្នាចង់និយាយចឹងដល់ពេលយើងមកដឹងជាមកឲ្យត្រូវឲ្យនានាគេជាម្ចាស់ទៅដឹកទៅមកខាងទៀតរុញច្រានមកខាងទៀតវាត្រូវបដើមពីបុគ្គលតតខ្លួនដូចខ្លាំងគាត់អង្គុយមកសួរធ្វើម៉េចទៅស្រុកយើងចឹងធ្វើម៉េចដល់ណែអង្គុយទៅសួរឯងយុវជនមួយប៉ុណ្ណាប៉ុណ្ណាគេដើរទៅសួរគេចឹងមិនសួរឯងធ្វើម៉េចទេអញដល់ទៅម៉េចទេខ្ញុំដល់ទៅម៉េចទេផ្លាចាញ់ឬនោះនឹងតល់ច្រកអឺមើលអាឆែកមើលទីគេលោកមានធនោណាតន្លងទីធនោមិនឆ្លាតធិញដឹងធ្វើម៉េចទេពួកនោះវាធំពេកដឹងធ្វើម៉េចវាយុវជនយើងចាំច្រើនគ្នា
នឹងទទួលខុសត្រូវរបស់គ្រូរបស់ម៉ែឪរបស់យើងគូថាបើអ្នកសួរមិញកាន់ក្បាលមីក្រូអញ្ចឹងវាគូថាប្រឹងប្រែងជួយបញ្យលឯងមកអានេះវាកើតបានបើដល់អ្នកណាមួយធ្វើក៏ត្រូវកើតនឹងឃើញមានសួរអ្នកសនោមពោលោកចាស់សរសេរសុភើមួយទៅទុកអ្នកក្រោយអូអត់ដឹងសេរវាអីទេខ្ញុំនិយាយហោះសុភើគេទៅសេរខ្ជិលដល់អានសេរមកមើលមកសំទៅលុយទិញសុភើគេអានឲ្យទៅអស់ទៅវាគេទៅសេរសំថ្ងៃដល់ទៅពេលមើលមកហ្នឹងគឺសេរទេមើលទៅសុភើគេទៅសេរហ្នឹងអស់មកសេរផឹងសេរនឹងមានអីសេរទីមួយខ្ជិលទីពីរដឹងសេរវាអីទីបីចង់សេរទី4ចង់រៀនបានច្រើនតិចព្រោះយើងសរសេរភើគឺតោះយើងសរសេរស្អីមួយដល់ព្រោះវាពិសេសជាងជាងអាចាស់ព្រោះផ្លែជាងវាថ្មីកំណត់អីជាដើមយើងអង្គុយតែឆ្លងពីគ្នាដូរតែក្របដូរតែឈ្មោះចាស់គេឃើញហ្នឹងភើមិនអោមើលទៅដល់ក្បាលយកមកមើលប្រភពជាមួយអត់មានបោះខ្លួនឯងទេឃើញកូនចៅអង្គខ្លះកូពី3ដកមិនដាក់3ដកថ្មងទេកូពី2ដកយកដាក់ឈ្មោះខ្លួនឯងនិពន្ធចេះតែទៅរួចតែអាប៉ុណ្ណឹងមិនថាទៅទៅកូពីតទៅគេទៀតបន្តកូពីតទៅពេញដកថ្មងឬច្បាប់ដើមណាតរងតិចទៅកូពីតពីអសុផើដែលម្ចាស់គេមួយទៀតនោះទៅកូពីពីដកដែរចូលមកកូពីតទៀតហើយដាក់ក្របនិពន្ធចងក្រងរៀបចំស្លាប់ឲ្យស្រុកយើងកើតអសុផើយ៉ាងយ៉ាងមានម្រើស្អីអញ្ចឹងបើស្រុកពេកដល់ណាមួយនិពន្ធពីអីមួយទៅធ្វើគេរកពីគណិតហើយហើយអាត្មាវាអត់មានអីថ្មីលើសពីគេវាអត់មានលើសពិសេសជាអាចារ្យឲ្យពេលយើងបានឆ្លើយដោះសារទៅទីគេតែដល់ស្រ້ອຍទៅត្រូវអក្ខរាអត់ត្រូវហ្នឹងតែទៅផើតែឯណាមើលខ្មែរយើងណាចាប់មើលផើបើនិយាយស្រួលចឹងប៉ណ្ណឹងចាស់ខ្ញុំលោកចាប់ប្រវងឡានប៉ូលៀនបាញ់គុំទៀតចាំមានពេលក្រោយទៀត